ជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ VTV បារាក់អន្តរជាតិ AFE កម្មវិធីព័ត៌មានដោយអោស្រីពេជ្រលោកហ៊ុនសែនផ្ដល់យោបល់ឲ្យហ្វីលីពីនដើម្បីដោះស្រាយបញ្ហាសមុទ្រចិនខាងត្បូងលោកសសុខាស្នើឲ្យគ្រប់ខេត្តសារមើលលើឯកសារព្រមព្រៀងផ្សព្វផ្សាយគ្រឿងស្រវឹងសង្គមស៊ីវិលបន្តរំលឹកខួប8ឆ្នាំនៃឃាតកម្មសម្លាប់លោកកែមលីតាមរូបភាពផ្សេងៗគ្នាចិននិងបេឡារុសធ្វើសមយុទ្ធប្រឆាំងភេរវកម្មនៅក្បែរព្រំដែនប៉ូឡូញចំពេលអូតង់បើកជំនួបនៅអាមេរិកអូស្ត្រាលីប្រមានអំពីសកម្មភាពវាយប្រហារដោយចារព័ត៌មានវិជាចិននាយករដ្ឋមន្ត្រីឥណ្ឌាទស្សនកិច្ចនៅមូស្គូដើម្បីពង្រឹងឲ្យកាន់តែមាំនៅភាពជាដៃគូជាមួយរុស្ស៊ីលោកស៊ីជីនពីងប្រាប់នាយករដ្ឋមន្ត្រីហុងគ្រីថាត្រូវតែជំរុញឲ្យអ៊ុយក្រែននិងរុស្ស៊ីសន្ទនាដោយផ្ទាល់រុស្ស៊ីបាញ់ស្រោចមីស៊ីលលើក្រុងជាច្រើនរបស់អ៊ុយក្រែននិងមន្ទីរពេទ្យកូម៉ាដើម្បីបន្ធូរបន្ថយភាពតានតឹងនិងស្វែងរកដំណោះស្រាយជាស្ថាពរឲ្យជំនួសនៅសមុទ្រចិនខាងត្បូងលោកហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាបានផ្ដល់យោបល់ចំនួន3ចំណុចការលើកឡើងរបស់លោកហ៊ុនសែនដូចនេះធ្វើឡើងនៅក្នុងជំនួបជាមួយឯកអគ្គរដ្ឋទូតហ្វីលីពីនប្រចាំនៅកម្ពុជាលោកស្រី Florida Anigami Pimayo កាលពីថ្ងៃទី8ខែកក្កដាម្សិលមិញក្នុងទីក្រុងភ្នំពេញញឹមសផលជូនព័ត៌មានចំណុចទាំង3ដែលប្រធានព្រឹទ្ធសភាកម្ពុជាលោកហ៊ុនសែនបានលើកឡើងនៅក្នុងជំនួបជាមួយលោកស្រី Florida Anigami Pimayo ឯកអគ្គរដ្ឋទូតហ្វីលីពីនប្រចាំនៅកម្ពុជារួមមានទី1ភាគីទាំងអស់នៅក្នុងតំបន់សមុទ្រចិនខាងត្បូងត្រូវគោរពនិងអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅសេចក្តីថ្លែងការណ៍ស្ដីពីការប្រតិបត្តិរបស់បណ្ដាភាគីនៅសមុទ្រចិនខាងត្បូង DOC ដែលបានចុះហត្ថលេខានៅរាជធានីភ្នំពេញកាលពីឆ្នាំ2002ចំណុចទី2ភាគីពាក់ព័ន្ធនៅសមុទ្រចិនខាងត្បូងត្រូវធ្វើការសម្របសម្រួលគ្នាដើម្បីជៀសវាងជម្លោះណាមួយហើយត្រូវពិភាក្សាគ្នាប្រកបដោយន័យស្ថាបនាដើម្បីជៀសវាងភាពតានតឹងក្នុងតំបន់និងចំណុចទី3ត្រូវជំរុញតួនាទីរបស់អាស៊ាននិងបណ្ដាប្រទេសពាក់ព័ន្ធឲ្យធ្វើការចរចាដើម្បីឈានទៅសម្រេចបាននៅក្រមប្រតិបត្តិសមុទ្រចិនខាងត្បូង COC ឲ្យបានឆាប់លោកអែមសវណ្ណរាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយបានកត់សម្គាល់ថាការលើកឡើងរបស់អតីតនាយករដ្ឋមន្ត្រីជាហេតុផលមួយដ៏ល្អតែលោកបានមើលឃើញថានៅក្នុងក្របខ័ណ្ឌអាស៊ាននិងអ្វីដែលកម្ពុជាបានចុះហត្ថលេខាជាមួយសហរដ្ឋអាមេរិកកាលពីឆ្នាំ2022ពាក់ព័ន្ធនឹងសន្តិសុខនៅក្នុងតំបន់គឺដោយឈរលើគោលការណ៍ច្បាប់សមុទ្រអន្តរជាតិដូច្នេះសម្រាប់លោកអែមសវណ្ណរាបើ COC មិនឈរលើគោលការណ៍ច្បាប់សមុទ្រអន្តរជាតិទេនោះគេនឹងពិបាកសម្រេចបានព្រោះភាគីជម្លោះនៅសមុទ្រចិនខាងត្បូងពេលនេះបានកើនឡើងដល់ទៅ5ប្រទេសរួមមានវៀតណាមហ្វីលីពីនម៉ាឡេស៊ីប្រ៊ុយណេនិងឥណ្ឌូនេស៊ីសូមរំលឹកថាកម្ពុជាក្នុងនាមជាប្រធានបដូវវេនអាស៊ានលើកទី2ក្នុងឆ្នាំ2012ត្រូវគេមើលឃើញថាទទួលរងការចំអកដោយមិនអាចចេញសេចក្តីថ្លែងការណ៍រួមជាប្រវត្តិសាស្ត្រដំបូងរបស់អាស៊ានរយៈពេល45ឆ្នាំកាលនោះកម្ពុជាបានរងការចោទប្រកាន់ថាមានភាពលំអៀងទៅរកចិនក្នុងបញ្ហាសមុទ្រចិនខាងត្បូងមួយវិញទៀត COC នេះក៏មិនអាចដោះស្រាយចេញក្នុងអំឡុងពេលដែលកម្ពុជាធ្វើជាប្រធានបដូវវេនអាស៊ានលើកទី3ក្នុងឆ្នាំ2022និងនៅតែមិនទាន់អាចមានច្រកចេញបាននៅឡើយរហូតមកទល់ពេលនេះខណៈដែលឡាវធ្វើជាប្រធានអាស៊ាន
នៅថ្ងៃទី8កក្កដាម្សិលមិញនេះដែររដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាបានប្រកាសផ្តល់គោលការណ៍ឲ្យរដ្ឋបាលខេត្តទាំងអស់ពិនិត្យសាររើមើលឡើងវិញនៅរាល់ឯកសារដែលបានព្រមព្រៀងជាមួយក្រុមហ៊ុនផលិតនិងលក់ចែកចាយគ្រឿងស្រវឹងតាមលោកសសុខាការចេញវិធានការនេះគឺដើម្បីឈានទៅបញ្ចប់ការផ្សព្វផ្សាយគ្រឿងស្រវឹងតាមទីសាធារណៈនៅទូទាំងប្រទេសនិងថានេះមិនមែនជាការយកមុខយកមាត់អ្វីទេតែជាការជួយឲ្យពលរដ្ឋខ្មែររួចផុតពីគ្រោះថ្នាក់សុខភាពនិងគ្រោះថ្នាក់សង្គមថ្លែងនៅក្នុងឱកាសប្រកាសចូលកាន់តំណែងរបស់អភិបាលខេត្តកំពង់ធំនៅថ្ងៃទី8កក្កដាលោកសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រកាសផ្តល់គោលការណ៍ឲ្យគ្រប់រដ្ឋបាលខេត្តពិនិត្យសាររើមើលឡើងវិញនៅរាល់ឯកសារដែលបានព្រមព្រៀងជាមួយក្រុមហ៊ុនផលិតលក់ចែកចាយនិងទទួលផ្សព្វផ្សាយគ្រឿងស្រវឹងលោកសសុខាជឿជាក់ថាការនេះនឹងអាចឈានទៅបញ្ចប់រាល់ការព្រមព្រៀងផ្សព្វផ្សាយផលិតផលគ្រឿងស្រវឹងតាមដងផ្លូវនិងតាមទីសាធារណៈដ៏ហួសហេតុនៅកម្ពុជាការឈានទៅបញ្ចប់ការផ្សព្វផ្សាយគ្រឿងស្រវឹងតាមទីសាធារណៈនេះត្រូវបានលោកសសុខាអះអាងថាមិនមែនជាការយកមុខយកមាត់ចង់បានការកោតសរសើរពីពលរដ្ឋនិងពីសង្គមស៊ីវិលនោះទេតែដើម្បីកាត់បន្ថយការអូសទាញពលរដ្ឋឲ្យទទួលទានគ្រឿងស្រវឹងជ្រុលហួសហេតុតាមលោកសសុខាការទទួលទានគ្រឿងស្រវឹងជ្រុលហួសហេតុបង្កឲ្យមានគ្រោះថ្នាក់ដល់សុខភាពនិងបង្កគ្រោះថ្នាក់ដល់សង្គមពិសេសគ្រោះថ្នាក់ចរាចរណ៍មួយវិញទៀតការផ្សព្វផ្សាយគ្រឿងស្រវឹងប្រងព្រាតគ្រប់ច្រកល្ហកនេះទៀតសោតក៏នាំឲ្យមានផលប៉ះពាល់ដល់កុមារផងដែររដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះដដែលបានទទួលស្គាល់ថារដ្ឋពិតជាទទួលបានចំណូលមួយផ្នែកពីការអនុញ្ញាតឲ្យផ្សព្វផ្សាយផលិតផលគ្រឿងស្រវឹងតាមទីសាធារណៈដូចជាការដាក់ផ្ទាំងប៉ាណូតាមដងផ្លូវឬការដាក់កាត់ពីលើដងផ្លូវមែនតែចំណូលនេះត្រូវបានលោកសសុខាយល់ថាมันអាចទូទាត់នឹងផលវិបាកដែលកើតចេញពីការផ្សព្វផ្សាយយ៉ាងច្រើនហួសហេតុដោយសពថ្ងៃនេះបានទេលោកអំសំអាតអ្នកខ្លំមើលបញ្ហាសង្គមបានសាទរចំពោះការសើឬឯកសារដែលព្រមព្រៀងឲ្យផ្សព្វផ្សាយគ្រឿងស្រវឹងតាមទីសាធារណៈនេះតែអ្វីដែលលោកអំសំអាតចង់បានបន្ថែមទៀតនោះគឺការសើឬច្បាប់ស្ដីពីការគ្រប់គ្រងគ្រឿងស្រវឹងនិងការដំឡើងពន្ធលើគ្រឿងស្រវឹងតាមអ្នកខ្លាំមើលបញ្ហាសង្គមរូបនេះគ្រប់រដ្ឋបាលខេត្តទាំងអស់គួរយកតម្រាប់តាមអភិបាលខេត្តតាកែវថ្មីលោកវីសំណាងដែលបានប្រកាសទម្លាក់ផ្ទាំងប៉ាណូផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងចោលទាំងអស់នៅក្នុងភូមិសាខាតាកែវអ្វីជាការកត់សម្គាល់ការផ្សព្វផ្សាយផលិតផលគ្រឿងស្រវឹងតាមទីសាធារណៈនិងតាមបណ្ដាញសង្គមហាក់នៅតែមានភាពកក្រឹកកក្រែងនិងមានកំណើនខ្លាំងនាពេលសប្ដាហ៍គួររំលឹកថាកាលពីសប្ដាហ៍មុនក្រសួងចំនួន3គឺក្រសួងព័ត៌មានក្រសួងពាណិជ្ជកម្មនិងក្រសួងសុខាភិបាលព្រមទាំងភាគីពាក់ព័ន្ធបានជួបប្រជុំគ្នាលើកទី1ជុំវិញការគ្រប់គ្រងការផ្សាយពាណិជ្ជកម្មផលិតផលគ្រឿងស្រវឹងនេះដែរអ្នកនាំពាក្យក្រសួងព័ត៌មានលោកទេពអាស្នារិទ្ធឲ្យដឹងនៅថ្ងៃទី9កក្កដានេះថាក្រសួងទាំង3និងភាគីពាក់ព័ន្ធកំពុងរៀបចំគោលការណ៍ដាក់កំហិតការផ្សព្វផ្សាយគ្រឿងស្រវឹងមួយចំនួនដូចជាហាមមិនឲ្យផ្សព្វផ្សាយផ្ដោតលើអនីតិជនឬយកអនីតិជនទៅផ្សព្វផ្សាយគ្រប់ស្ថានីយ៍ផ្សព្វផ្សាយដូចជាវិទ្យុទូរទស្សន៍ទាំងអស់មិនត្រូវផ្សព្វផ្សាយគ្រឿងស្រវឹងនៅចន្លោះម៉ោង6ល្ងាចដល់ម៉ោង8យប់ចំណែកការផ្សព្វផ្សាយផ្ទាំងប៉ាណូទាំងអស់ត្រូវតែស្ថិតនៅចម្ងាយយ៉ាងតិច200ម៉ែត្រពីគ្រឹះស្ថានសិក្សា8វត្តអារាមរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រជាដើមនេះបើតាមការបញ្ជាក់របស់លោកទេពអាស្នារិទ្ធគេហទំព័រក្រុមហ៊ុនស្រាប៊ីអាឡម៉ង់មួយឈ្មោះថា Zaman Holvrica បង្ហាញថានៅឆ្នាំ2023ទីផ្សារស្រាប៊ីកម្ពុជាមានការរីកចម្រើនគួរឲ្យកត់សម្គាល់ដោយរកប្រាក់ចំណូលបានចំនួន 1,360 លានដុល្លារអាមេរិក
ឧស្សាហកម្មមួយនេះស្ថិតនៅលើគន្លងនៃការពង្រីកអាជីវកម្មជាបន្តបន្ទាប់ជាមួយនឹងអត្រាកំណើនប្រចាំឆ្នាំថេដែលរំពឹងទុកទទួលបាន 8.8% រហូតដល់ឆ្នាំ2027ដោយឡែកការស្រាវជ្រាវមួយរបស់ក្រុមហ៊ុនជប៉ុនឈ្មោះថា Kirin បានឲ្យដឹងថាក្នុងមួយឆ្នាំពលរដ្ឋកម្ពុជាម្នាក់ជាមធ្យមផឹកស្រាបៀរអស់ប្រមាណជា72លីត្រហើយបើគិតសរុបពលរដ្ឋកម្ពុជាត្រូវចំណាយប្រាក់តែលើស្រាបៀរប្រមាណជា 2.3 ពាន់លានដុល្លារក្នុងមួយឆ្នាំក្រុមអង្គការសង្គមស៊ីវិលនានាបាននាំគ្នារៀបចំកម្មវិធីផ្សេងផ្សេងដើម្បីរំលឹកខួប8ឆ្នាំនៃឃាតកម្មសម្លាប់លោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយនិងសង្គមដ៏ល្បីល្បាញមួយរូបនៅក្នុងប្រទេសកម្ពុជាដែលត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានប្រារព្ធពិធីនេះចាប់តាំងពីថ្ងៃទី1ខែកក្កដាឆ្នាំ2024មកម្លេះញឹមសុផលបន្តព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលដែលដឹកនាំដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបង្កើតកម្មវិធីមួយដែលមានចំនួន7ចំណុចទាក់ទងទៅនឹងសកម្មភាពនៃការប្រពខួប8ឆ្នាំនៃឃាតកម្មលើលោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយនិងសង្គមដ៏ល្បីល្បាញមួយរូបកម្មវិធីរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាទាំងនោះរួមមានការបដូរគម្របទំព័រ Facebook របស់ខ្លួនដោយដាក់តាំងជំនួសវិញនៅរូបថតរបស់លោកកែមលីជាទម្រង់សខ្មៅចាប់ពីថ្ងៃទី1ដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2024មួយវិញទៀតនឹងដូចជាឆ្នាំកន្លងទៅដែរមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានបើកឲ្យសាធារណជនសរសេរសារបង្ហាញនៅក្តីនឹករលឹកបង្ហោះទម្រង់សម្ដីសំខាន់ៗរបស់លោកបណ្ឌិតកែមលីទាំងសំឡេងនិងសំឡេងនៅលើ Facebook រួមទាំងបង្ហោះវីដេអូនៃការចងចាំរយៈពេល8ឆ្នាំផងដែរទន្ទឹមគ្នានេះអង្គការសិទ្ធិមនុស្សលីកាដូអង្គការអាតហុកនិងសង្គមស៊ីវិលផ្សេងទៀតក៏មានពិធីរំលឹកខួបលោកបណ្ឌិតកែមលីរៀងខ្លួនផងដែរក្នុងនោះអង្គការលីកាដូបានបង្ហាញជារូបថតនិងសារសំខាន់របស់លោកបណ្ឌិតកែមលីនៅមុខទីស្នាក់ការរបស់ខ្លួនចំណែកអង្គការសិទ្ធិមនុស្សអាតហុកបានប្រកាសរំសាយចោលការប្រកួតបាល់ទាត់ស្ដីពីបាល់ទាត់បង្ហាញពីការរួបរวมនិងស្មារតីកែមលីដោយសារតែម្ចាស់តារាងបាល់ទាត់មិនជួលតារាងឲ្យលាក់សូមរំលឹកថាលោកបណ្ឌិតកែមលីត្រូវខ្មាន់កំភ្លើងបាញ់សម្លាប់ឲ្យដេកស្លាប់ក្នុងថ្លុកឈាមភ្លាមកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅក្នុងហាងលក់ទំនិញនៃស្ថានីយ៍ប្រេងឥន្ធនៈបូកគោក្រោយហេតុការណ៍នោះអាញាធរបានប្រកាសពីការចាប់បានឃាតករម្នាក់ឈ្មោះអឿតអាងហៅជួបសម្លាប់ឃាតកររូបនេះត្រូវបានតុលាការផ្តន្ទាទោសឲ្យជាប់គុកអស់មួយជីវិតកាលពីឆ្នាំ2019ក៏ប៉ុន្តែក្រុមអង្គការសង្គមស៊ីវិលហាក់ពិបាកនឹងទទួលយកនិងនៅតែមានសំណួរជាច្រើនជុំវិញបញ្ហាយុត្តិធម៌សម្រាប់លោកកែមលីយើងងាកមកចាប់អារម្មណ៍ពីព័ត៌មានអន្តរជាតិវិញបណ្ដាប្រទេសនៅអាស៊ីកណ្ដាលជាអតីតសហភាពសូវៀត5ប្រទេសបានរួមគ្នាជាលើកទី1ធ្វើសម្ពាធជើងគោកជើងទឹកនៅអាកាសដោយគ្មានអញ្ជើញរុស្ស៊ីនិងចិនដែលជាមហាអំណាចដ៏មានឥទ្ធិពលក្នុងតំបន់ដូចទំលាប់ទូទីយោធាជាង4000នាក់មកពីកាសាក់ស្ថានគីរ្ជីស្ថានអូបេគីស្ថានតាតជីគីស្ថាននិងអាហ្សៃបាសង់បានហាត់រំដោះកោះពីក្រមព្រះវិជននិងធានាសុវត្ថិភាពដែនសមុទ្រដោយប្រើសពាវុធធុនធ្ងន់ដូចជានាវាចម្បាំងយន្តហោះសង្គ្រាមកាំភ្លើងធំនិងរថក្រោះអៀងសុកមិញបន្តព័ត៌មាននេះ
ប្រឈមនឹងស្ថានភាពពិភពលោកគួរឲ្យព្រួយបារម្ភចិននិងបេឡារុសបានបើកធ្វើសមយុទ្ធទ្វេភាគីដើម្បីវឹកហាត់អំពីវិធីសាស្ត្រនិងតាក់ទិកយោធាថ្មីៗជាលំហាត់សឹកប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មដឹកនាំដោយក្រុមយោធាបេឡារុសនិងចិនដោយមានបញ្ចូលប្រតិបត្តិការចុះចតនៅពេលយប់និងចេញធ្វើប្រតិបត្តិការនៅក្នុងតំបន់មានមនុស្សរស់នៅផ្ដុំគ្នាច្រើនផងនេះបើតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិបេឡារុសដែលមានផ្សព្វផ្សាយតាមបណ្ដាញ Telegram ដោយពុំបញ្ជាក់ទេថាតើមានទាហានប៉ុន្មានអ្នកចូលរួមធ្វើសមយុទ្ធនេះចំណែកខាងចិនវិញនៅក្នុងសេចក្តីថ្លែងការណ៍ក្រសួងការពារជាតិបានត្រឹមតែលើកសរសើរពិធីទទួលស្វាគមន៍ទាហានចិនដែលបានទៅដល់ប្រទេសបេឡារុសតាំងតែពីថ្ងៃទី6កក្កដាដើម្បីធ្វើសមយុទ្ធបង្កើនសមត្ថភាពនិងពង្រីកកិច្ចសហប្រតិបត្តិការយោធារវាងគ្នាអ្វីដែលគួរឲ្យកត់សម្គាល់បំផុតនោះគឺជម្រើសទីតាំងនិងពេលវេលានៃសមយុទ្ធចាប់ផ្ដើមពីថ្ងៃទី8រហូតដល់ថ្ងៃទី19កក្កដាសមយុទ្ធចិនបេឡារុសប្រព្រឹត្តទៅក្នុងជំរំវឹកវើននាភាគនិរតីនៃប្រទេសបេឡារុសនិងក្នុងចម្ងាយតែប៉ុន្មានគីឡូម៉ែត្រប៉ុណ្ណោះពីព្រំដែនប៉ូឡូញដែលជាតំណាងរបងខាងកើតបំផុតរបស់អង្គការសម្ព័ន្ធអត្លង់ទិកអូតង់ហើយនៅថ្ងៃនេះសមាជិកអូតង់ទាំងអស់ត្រូវជួបប្រជុំគ្នាក្នុងជំនួបកំពូលនៅទីក្រុង Washington ដើម្បីពិភាក្សាអំពីការផ្តល់ជំនួយយោធានិងហិរញ្ញវត្ថុបន្ថែមដល់អ៊ុយក្រែនដែលកំពុងជាប់សង្គ្រាមជាមួយនឹងរុស្ស៊ីបេឡារុសធ្លាប់បានអនុញ្ញាតឲ្យរុស្ស៊ីប្រើប្រាស់ទឹកដីរបស់ខ្លួនជាមូលដ្ឋានទ័ពមួយសម្រាប់បើកប្រតិបត្តិការយោធាពិសេសវាយលុកលើទីក្រុងគៀវកាលពីខែកុម្ភៈឆ្នាំ2022ដែលក្រុមប្រចាំលោកចាត់ទុកថាជាទង្វើឈ្លានពានរបស់រុស្ស៊ីទៅលើអ៊ុយក្រែននៅថ្ងៃនេះនៅក្នុងសារដាច់ដោយឡែកមួយទៀតក្រសួងការពារជាតិបេឡារុសបានបន្ទោសថាអូតង់បានបង្កើនវត្តមានយោធាកាន់តែច្រើនឡើងតាមព្រំដែនជាមួយបេឡារុសទើបបេឡារុសត្រូវតែប្រើគ្រប់លទ្ធភាពរារាំងបាននរណាហ៊ានឆ្លងព្រំដែននិងរងការប្រមានធ្ងន់ហើយចៅព័ត៌មានវិជាចិនកំពុងតែធ្វើសកម្មភាពយ៉ាងមមាញឹកតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីវាយប្រហារនិងឈ្លបលួចយកការសម្ងាត់ពីសំណាក់ភ្នាក់ងារសាធារណៈនិងលួចយកទិន្នន័យវិស័យឯកជនឬក្រុមជំនួយនៅអូស្ត្រាលីនេះបើតាមកំណត់ត្រាផ្លូវការមួយរបស់ទីភ្នាក់ងាររដ្ឋអូស្ត្រាលីប្រឆាំងបទល្មើសតាមប្រព័ន្ធបច្ចេកវិទ្យាដែលបញ្ជាក់នៅថ្ងៃអង្គារនេះថែមទៀតឲ្យរដ្ឋអំណាចចិនបញ្ឈប់ទង្វើទុច្ចរិតដូចនេះជាបន្ទាន់ជាចម្លើយតបភ្លាមភ្លាមមន្ត្រីទូតចិនប្រចាំអូស្ត្រាលីបដិសេធការចោទប្រកាន់និងអះអាងថាប្រតិជនរបស់ខ្លួនក៏ជាអ្នករងគ្រោះពីសកម្មភាពចោរកម្មព័ត៌មានវិជានេះដែរសូមស្ដាប់ហេងឧត្តមក្រោយពីសម្រុះសម្រួលផ្លូវការទូតជាមួយគ្នាមិនបានមួយខែស្រួលបួលផងអូស្ត្រាលីនិងចិនផ្ដើមជួបភាពរកម្មរកុសនឹងគ្នាជាថ្មីនៅថ្ងៃអង្គារនេះទីភ្នាក់ងារអូស្ត្រាលីប្រឆាំងបទល្មើសតាមប្រព័ន្ធបច្ចេកវិទ្យាបានបកអាក្រាតមុខក្រុមចោរព័ត៌មានវិទ្យាចិនមួយក្រុមដែលកំពុងតែធ្វើសកម្មភាពយ៉ាងសកម្មតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីឆ្លប់យកការសម្ងាត់ពីបណ្ដាភ្នាក់ងាររដ្ឋាភិបាលអូស្ត្រាលីនឹងលួចយកទិន្នន័យឯកជនឬក៏ក្រុមជំនួញនៅអូស្ត្រាលីគោលដៅនៃការវាយប្រហាររបស់ចិនសំដៅលួចយកអត្តសញ្ញាណគណនីនិងលេខសម្ងាត់គណនីក្រុមចៅព័ត៌មានវិទ្យាចិននេះត្រូវអាជ្ញាធរអូស្ត្រាលីលាតត្រដាងឈ្មោះថា APT40
ដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធទៅនឹងក្រសួងការពារជាតិចិនឬដែលធ្វើការងារក្រោមបង្គាប់ក្រសួងការពារជាតិចិនតែម្ដងក្រុមចារព័ត៌មានវិទ្យាចិនមួយនេះត្រូវអូស្ត្រាលីកំណត់អត្តសញ្ញាណបានថាវាមានមូលដ្ឋាននៅក្នុងខេត្តហៃណានប៉ៃខាងត្បូងប្រទេសចិនផ្ទុយទៅវិញអ្នកនាំពាក្យស្ថានទូតចិនប្រចាំទីក្រុងកាមបេរ៉ាបានថ្លែងទៅកាន់បណ្ដាញព័ត៌មានអូស្ត្រាលីផ្សាយជាភាសាអង់គ្លេសថារដ្ឋាភិបាលទីក្រុងប៉េកាំងមានជំហរយ៉ាងជាក់ច្បាស់ខ្លាំងណាស់ប្រឆាំងដាច់ខាតរាល់ការជេរប្រមាថនិងការចោទប្រកាន់ទាំងឡាយទាំងពួងដែលគ្មានមូលដ្ឋានអ្នកនាំពាក្យស្ថានទូតចិនប្រចាំអូស្ត្រាលីក៏បន្ថែមទៀតថាភាគីចិនក៏ខំប្រឹងប្រែងព្យាយាមទប់ទល់ទៅនឹងការវាយប្រហារតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យានេះសម្បើមខ្លាំងណាស់ដែរត្បិតថាចិនក៏ជាជនរងគ្រោះមួយដែរហើយដូច្នេះហើយចិនពុំលើកទឹកចិត្តនិងពុំគាំទ្រសោះឡើយចំពោះការវាយប្រហារតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យាទោះបីជាយ៉ាងនេះក្តីការចាត់ប្រកាន់នៅក្នុងកំណត់ត្រាផ្លូវការរបស់អូស្ត្រាលីនេះពុំមែនធ្វើឡើងតែម្នាក់ឯងឡើយគឺមានការចូលរួមពីសម្ព័ន្ធមិត្តជាច្រើនតួយ៉ាងកូរ៉េខាងត្បូងជប៉ុនអាមេរិកនិងអាល្លឺម៉ង់ដែលស្ថិតនៅក្នុងក្រុមប្រឆាំងបទល្មើសអន្តរជាតិតាមប្រព័ន្ធបច្ចេកវិទ្យាឬក៏ហៅថាក្រុមភ្នែក5ហើយក៏មានកិច្ចសហការជាមួយប្រទេសជាច្រើនផ្សេងទៀតបែបយ៉ាងកាណាដានិងអង់គ្លេសភាគច្រើននៃប្រទេសទាំងនេះសុទ្ធសឹងតែអះអាងពីសកម្មភាពទុច្ចរិតរបស់ចិននៅក្នុងវិស័យបច្ចេកវិទ្យាព័ត៌មានវិទ្យាដែលគេអះអាងថាចិនធ្លាប់បានចូលលួចយកទិន្នន័យផ្សេងៗនៅក្នុងប្រទេសទាំងនោះការចោទប្រកាន់ចំពោះក្រុមចោរព័ត៌មានវិទ្យាចិន APT40 នៅពេលនេះធ្វើឡើងបន្ទាប់ពីប៉ូលីស FBI អាមេរិកក៏បានចេញសេចក្តីប្រកាសកាលពីពេលថ្មីៗតាមរកចាប់ខ្លួននិស្សិតចិនមួយក្រុមដែលគេកំណត់អត្តសញ្ញាណបាននិស្សិតចិនទាំងនោះបានរៀនសូត្រផ្នែកភាសាអង់គ្លេសនៅសាកលវិទ្យាល័យរដ្ឋចិននិងកំពុងតែធ្វើការងារជួយជ្រោមជ្រែងក្រុមចោរកម្មព័ត៌មានវិទ្យាចិនដើម្បីបកប្រែឬក៏ជួយកំណត់មុខសញ្ញាស្ថាប័ននិងក្រុមហ៊ុនបរទេសដែលត្រូវលួចយកព័ត៌មានពីឆ្នាំមុនអតិថិជននៃក្រុមហ៊ុនទូរគមនាគមន៍អូស្ត្រាលីប្រមាណជា9លានអ្នកត្រូវគេលួចទិន្នន័យទន្ទឹមនឹងគ្នានេះអូស្ត្រាលីក៏បានលើកឡើងថាក្រុមចោរព័ត៌មានវិទ្យារុស្ស៊ីក៏ចូលលួចទិន្នន័យវិស័យសុខាភិបាលរបស់ប្រជាជនអូស្ត្រាលីប្រមាណជាជិត10លានអ្នកកាលពីឆ្នាំ2022រដ្ឋាភិបាលអូស្ត្រាលីក៏បង្ហើបទៀតដែរថានៅក្នុងឆ្នាំនេះកំពុងផែធំៗដែលតំណាងឲ្យ 40% នៃការផ្លាស់ប្តូរពាណិជ្ជកម្មបរទេសរបស់អូស្ត្រាលីបានរងការវាយប្រហារពីក្រុមចោរព័ត៌មានវិទ្យាចិនបន្ទាប់ពីទស្សនកិច្ចផ្លូវរដ្ឋលើកទី1កាលពីឆ្នាំ2019កន្លងទៅប្រធានាធិបតីឥណ្ឌាលោក Narendra Modi បានធ្វើដំណើរទៅដល់ប្រទេសរុស្ស៊ីជាលើកទី2នៅថ្ងៃច័ន្ទទី8កក្កដាម្សិលមិញនេះក្រោមកម្មវត្ថុរដ្ឋបន្តចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរប្រធានាធិបតីឥណ្ឌាក្រុងជួបពិភាក្សាជាមួយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ជុំវិញសំណុំរឿងសំខាន់ៗរួមមានទំនាក់ទំនងដៃគូពាណិជ្ជកម្មតួយ៉ាងការលក់អាវុធនិងប្រេងកាតពីរុស្ស៊ីទៅឲ្យឥណ្ឌាក្នុងតម្លៃទាបព្រមទាំងគោលជំហរនយោបាយអន្តរជាតិនៃប្រមុខរដ្ឋទាំងពីរគួរបញ្ជាក់ថាទស្សនកិច្ចទី2របស់ឥណ្ឌាលើកនេះប្រព្រឹត្តទៅតែប៉ុន្មានម៉ោងក្រោយពីរុស្ស៊ីបានសម្រុកវាយប្រហារដោយគ្រាប់មីស៊ីលយ៉ាងសន្ធឹកទៅលើអ៊ុយក្រែនដែលបានសម្លាប់មនុស្សយ៉ាងតិច36នាក់និងរបួសជាង100នាក់ពីទីក្រុងមូស្គូសូមស្ដាប់កៅឆាយាដំណើរទស្សនកិច្ចនេះសំដៅស៊ីជម្រៅចំណងមិត្តភាពជាប្រពៃណីរវាងក្រុងមូស្គូនិងក្រុងញូដេលីសំខាន់បំផុតគឺបង្កើតបរិយាកាសអនុគ្រោះសម្រាប់អន្តរសកម្មភាពប្រកបដោយផ្លូវការ
សេចក្តីនេះថ្លែងដោយអ្នកនាំពាក្យវិមានកម្លាំងលោកដេមីត្រីពេសកូវលោកណារិនដ្រាម៉ូឌីនិងលោកវ្លាឌីមៀពូទីនថ្ងៃអង្គារជួបគ្នាជាថ្មីធ្វើកិច្ចចរចាក្នុងសមាសភាពទូលំទូលាយនៃភាគីទាំងសងខាងបន្ទាប់ពីល្ងាចថ្ងៃច័ន្ទបានជួបសន្និសីទគ្នាក្រៅផ្លូវការតែពីរនាក់ពិសារទឹកតែនៅឯដំណាក់មេដឹកនាំរុស្ស៊ីឈ្មោះ Novo Ogarova ជាក្រុងមូស្គូពេលសន្និសីទនេះទូរទស្សន៍បញ្ចាំងឲ្យឃើញថាលោកពូទីនបានកោតសរសើរកម្លាំងពលំនិងសមត្ថភាពសមភាគីឥណ្ឌារបស់គាត់ដែលចេះសម្រេចបានលទ្ធផលនានាសម្រាប់ជាប្រយោជន៍នៃប្រទេសឥណ្ឌានិងប្រជាជនឥណ្ឌាលោកមូឌីពីចំណាយគាត់បាននិយាយថាគាត់រងចាំដោយសង្ឃទ្រាំមិនបានកិច្ចចរចាផ្លូវការជាមួយលោកវ្លាឌីមៀពូទីនជាមិត្តរបស់គាត់គ្រាន់នឹងពង្រឹងចំណងមិត្តភាពរវាងឥណ្ឌានិងរុស្ស៊ីវិមានកម្លាំងបានបញ្ជាក់មែនថាការពិភាក្សានឹងប៉ះលើការអភិវឌ្ឍទំនាក់ទំនងរុស្ស៊ីឥណ្ឌានិងចំកោមបញ្ហាអន្តរជាតិក្រុងវ៉ាស៊ីនតោនឯណោះពីខាងខ្លួនបានក្រើនរំលឹកលោកមូឌីឲ្យក្នុងទស្សនកិច្ចនេះផ្ដោតការយកចិត្តទុកដាក់លើអធិបតេយ្យភាពនិងបូរណភាពដែនដីអ៊ុយក្រែនជាការកត់សម្គាល់រុស្ស៊ីជាប្រទេសគន្លឹះដែលផ្គត់ផ្គង់អាវុធនិងប្រេងឆៅក្នុងតម្លៃថោកទៅឲ្យឥណ្ឌាសូម្បីតែការប្រឈមរបស់រុស្ស៊ីទល់នឹងបច្ចុប្បន្នលោកនិងការខិតចូលចិត្តប្រទេសចិនក្នុងបរិបទនៃជម្លោះនៅអ៊ុយក្រែនបានចេះចំហាយលើទំនាក់ទំនងខ្លួនជាមួយក្រុងញូដេលីក្តីញូដេលីប្រកែកមិនស្ថិតនៅខាងណាឡើយហើយមិនកោតទោសរុស្ស៊ីយ៉ាងជាក់ឡើយចំពោះការវាយលុកចូលអ៊ុយក្រែនតាំងពីខែកុម្ភៈឆ្នាំ2022មកទាំងប្រកាន់គូជំហរអនុភវិទពីរបស់ឆ្នោតជុំវិញសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិទល់នឹងមូស្គូជាសមាជិកក្រុមប្រទេស BRICS នៅគៀកជាប់នឹងរុស្ស៊ីនិងចិនឥណ្ឌាស្ថិតនៅខាងពិភពលោកទៅហ៊ូប៉ូលដោយទន្ទឹមនេះបន្តអភិវឌ្ឍទំនាក់ទំនងខ្លួនក្នុងវិស័យសន្តិសុខជាមួយសហរដ្ឋអាមេរិកលោកណារិនដ្រាម៉ូឌីដែលក្នុងខែមិថុនាកន្លងទៅបានឈ្នះឆ្នោតសម្រាប់អាណត្តិទី3ដឹកនាំប្រទេសដែលមានបណ្ដាជនច្រើនជាងគេលើផែនដីលោកមុនបានបំពេញទស្សនកិច្ចនៅរុស្ស៊ីគឺកាលក្នុងឆ្នាំ2019 2ឆ្នាំក្រោយមកនៅចុងឆ្នាំ2021គាត់បានទទួលលោកវ្លាឌីមៀពូទីននៅក្រុងញូដេលីមេដឹកនាំទាំងពីរបានជួបគ្នាជាផ្លូវការលើកចុងក្រោយគឺនាខែកញ្ញាឆ្នាំ2022នៅប្រទេសអ៊ូស្បេគីស្ថានក្នុងកិច្ចប្រជុំកំពូលនៃអង្គការសហប្រតិបត្តិការសៀងហៃអង្គការដែលនាំមុខដោយរុស្ស៊ីនិងចិនបន្ទាប់ពីមូស្គូលោកវិទូអូបាននាយករដ្ឋមន្ត្រីហុងគ្រីបានធ្វើដំណើរទៅដល់ទីក្រុងបេកាំងកាលពីថ្ងៃច័ន្ទទី8កក្កដាដើម្បីជួបជាមួយលោកប្រធានាធិបតីចិនជាដំណើរទៅដែលលោកនាយករដ្ឋមន្ត្រីហុងគ្រីអះអាងថាជាបេសកកម្មដើម្បីសន្តិភាពនៅក្នុងជំនួបនេះលោកស៊ីជីនពីងបានថ្លែងថាត្រូវតែរួមគ្នាបង្កើតឲ្យមានលក្ខណ្ឌអំណោយផលដែលនាំឲ្យអ៊ុយក្រែននិងរុស្ស៊ីនិយាយគ្នាដោយផ្ទាល់ដើម្បីបញ្ចប់សង្គ្រាមជួនពណ៌ដែលមានលំអិតបន្ថែមដោយមកពិសីលោក Victor Orbán នាយករដ្ឋមន្ត្រីហុងគ្រីបានទៅជួបលោកប្រធានាធិបតី Xi Jinping ដល់ទីក្រុងបេកាំងដើម្បីនិយាយអំពីបញ្ហាសង្គ្រាមនៅអ៊ុយក្រែននៅបេកាំងក្នុងពេលជួបលោក Victor Orbán លោក Xi Jinping បានលើកឡើងថាត្រូវតែរួមគ្នាបង្កើតលក្ខខណ្ឌអំណោយផលដែលអាចទាញឲ្យអ៊ុយក្រែននិងរុស្ស៊ីនិយាយចរចាគ្នាដោយផ្ទាល់នេះបើផ្អែកតាមការផ្សាយរបស់បណ្ដាញទូរទស្សន៍រដ្ឋចិនលោកស៊ីជីនពីងបានបន្ថែមទៀតថាមហាអំណាចធំៗត្រូវតែឈប់បង្កើតធមពលអវិជ្ជមានតទៅទៀតហើយត្រូវងាកមកពួតដៃគ្នាបង្កើតកម្លាំងធមពលវិជ្ជមានវិញទើបមានពន្លឺសង្ឃឹមថាសង្គ្រាមនឹងចប់
ជាចុងក្រោយលោកស៊ីជីនពីងបានអះអាងថាលោកជឿថាចិននិងហុងគ្រីមានគំនិតយល់ឃើញមិនខុសគ្នានោះទេសូមរំលឹកថាលោកវីកទ័រអុកបាននាយករដ្ឋមន្ត្រីស្ដាំនិយមជ្រុលហុងគ្រីគឺជាមេដឹកនាំប្រទេសអឺរ៉ុបតែមួយគត់ដែលមានទំនោរគាំទ្រលោកពូទីនក្រោយសង្គ្រាមនៅអ៊ុយក្រែនបានផ្ទុះឡើងរដ្ឋាភិបាលរបស់លោកវីកទ័រអុកបានបន្តរក្សាទំនាក់ទំនងល្អជាប់ជាប្រចាំជាមួយរុស្ស៊ីខណៈដែលសហភាពអឺរ៉ុបបានសម្រេចថ្កោលទោសនិងដាក់ទណ្ឌកម្មទៅលើរុស្ស៊ីយ៉ាងណាមិញថវិកាជំនួយកញ្ចប់ចំនួន 50,000 លានអឺរ៉ូដែលអឺរ៉ុបគ្រោងសម្រាប់ជួយអ៊ុយក្រែនត្រូវបានរៀបរៀងរំខានយឺតពេលអស់ជាច្រើនខែដោយសារតែលោកវីកទ័រអូបានបដិសេធមិនយល់ព្រមគួរក៏សម្គាល់ដែរថាលោកនាយករដ្ឋមន្ត្រីហុងគ្រីវីកទ័រអូបានកំពុងតែឆក់ឱកាសក្នុងនាមហុងគ្រីធ្វើជាប្រធានវិលជុំនៃសហភាពអឺរ៉ុបរយៈពេល6ខែចាប់ពីថ្ងៃទី1កក្កដាមកដើម្បីធ្វើសកម្មភាពមួយចំនួនឲ្យគេឃើញថាខ្លួនកំពុងតែសកម្មរកដំណោះស្រាយរឿងអ៊ុយក្រែនជាក់ស្ដែងមុននឹងទៅដល់ទីក្រុងប៉េកាំងលោកវីកទ័របានធ្វើដំណើរទៅជួបលោកពូទីននៅទីក្រុងមូស្គូកាលពីថ្ងៃសុក្រទី5កក្កដាដើម្បីជជែកគ្នាអំពីបញ្ហាអ៊ុយក្រែនសកម្មភាពរបស់លោកវីកទ័រនេះត្រូវបានសហភាពអឺរ៉ុបនិងបណ្ដាប្រទេសសមាជិកផ្សេងទៀតរិះគន់ថាវាមិនបានឆ្លោះបញ្ចាំងពីគោលជំហររួមរបស់អឺរ៉ុបឡើយជានេះទៀតកាលពីថ្ងៃទីពីកក្កដាលោកវីកទ័រអូកបានធ្វើដំណើរទៅជួបលោកសេលែនស្គីជាលើកទី1នៅឯរដ្ឋធានីគីវនិងបានហៅឲ្យអ៊ុយក្រែនត្រូវតែយល់ព្រមប្រកាសបទឈប់បាញ់សំណើនេះត្រូវបានលោកប្រធានាធិបតីអ៊ុយក្រែនវ្លូឌីមៀសេលែនស្គីបដិសេធចោលភ្លាមលោកសេលែនស្គីអះអាងថាបើអ៊ុយក្រែនទម្លាក់អាវុធឈប់ប្រយុទ្ធនៅពេលនេះគឺរុស្ស៊ីនឹងមានឱកាសប្រមូលកម្លាំងបន្តរុលចូលទឹកដីអ៊ុយក្រែនលោកសេលែនស្គីបានដាក់លក្ខខណ្ឌតបទៅវិញថាសន្តិភាពអាចកើតមានបានលើកឹកណារុស្ស៊ីយល់ព្រមដកទ័ពចេញឲ្យអស់ពីទឹកដីអ៊ុយក្រែនដោយរាប់ទាំងតំបន់គ្រីមេផងហើយរុស្ស៊ីត្រូវតែចេញថ្លៃសំណងខូចខាតដោយសារតែការវាយប្រហារឈ្លានពានរបស់រុស្ស៊ីមកលើទឹកដីអ៊ុយក្រែនចាប់ពីខែកុម្ភៈឆ្នាំ2022មកជាសរុបមានមីស៊ីលជាង40គ្រាប់ត្រូវបានរុស្ស៊ីបាញ់យ៉ាងប្រសាទមកលើក្រុងជាច្រើនរបស់អ៊ុយក្រែនរាប់ទាំងរដ្ឋធានីគីវផងនេះបើតាមការអះអាងរបស់លោកប្រធានាធិបតីអ៊ុយក្រែនហ្សេលែនស្គីនៅទីក្រុងគីវមន្ទីរពេទ្យកុមារមួយបានរងគ្រោះយ៉ាងដំណំជាងគេមានស្លាប់ជាង10នាក់របួសជិត40នាក់ព្រមទាំងមនុស្សនិងអ្នកជំងឺជាប់កុនក្នុងបំណែកអាគារផ្ទុះបែកបាក់ដោយមីស៊ីលជាច្រើនទៀតអៀងសុកមិញរាយការណ៍រុស្ស៊ីបានបើកការវាយប្រហារយ៉ាងសន្ធាប់ខ្លាំងទៅលើក្រុងជាច្រើនរបស់អ៊ុយក្រែននៅក្នុងថ្ងៃច័ន្ទទី8កក្កដានេះមីស៊ីលប្រភេទផ្សេងផ្សេងគ្នាជាង40គ្រាប់បានបាញ់យ៉ាងប្រសាទសម្ដៅលើលំនៅឋានរចនាសម្ព័ន្ធនានានិងមន្ទីរពេទ្យនៅទីក្រុងគៀវក្រុងស្នីបូរ៉ូស្លូវីយ៉ង់ឡានឹងឡាបើតាមតុល្យកាលបឋមមានស្លាប់សរុបយ៉ាងហោចណាស់40នាក់ធ្ងន់ធ្ងរជាងគេគឺនៅរដ្ឋធានីគៀវតែម្ដងក្រៅពីស្លាប់និងរបួសមានមនុស្សជាច្រើនអ្នកកំពុងជាប់កុនក្នុងគំនរអាគារមន្ទីរពេទ្យដែលបំផ្លាញអស់មួយភាគដោយគ្រាប់មីស៊ីលរុស្ស៊ីរូបភាពវីដេអូដ៏គួររន្ធត់ក្រៃបានបង្ហោះតាមបណ្ដាញសង្គមឃើញដំបូលមន្ទីរពេទ្យបាក់ធ្លាក់រៀលដោយបំណែកថ្មគោដោយគេចាក់ធាអាញាធរគិតថាមានគ្រូពេទ្យគិលានុបដ្ឋាអ្នកជំងឺក្មេងនិងកុមារជាច្រើនអ្នកទំនងកំពុងជាប់កុននៅក្នុងគំនរថ្មនោះដែលក្រុមគ្រូពេទ្យនាំគ្នាជួយរើកកាយដោយដៃទទេក្មេងៗជាប់សេរ៉ូមក៏កំពុងតែរងចាំការសង្គ្រោះនិងជំនួយនៅផ្នែកខាងក្រៅនៃមន្ទីរពេទ្យយ៉ាងអនុញ្ញាតធម៌
មន្ទីរពេទ្យកុមារដ៏ធំជាងគេបំផុតមួយនៅអឺរ៉ុបត្រូវរងការបំផ្លិចបំផ្លាញមានមនុស្សជាច្រើនអ្នកខ្លាំងណាស់កំពុងជាប់កុនហើយគេពុំទាន់អាចកំណត់ចំនួនមនុស្សរងគ្រោះបានទេនៅពេលនេះនេះគឺជាសាររបស់លោកប្រធានាធិបតីអ៊ុយក្រែន Zelensky នៅក្នុងបណ្ដាញ X អមដោយរូបភាពវីដេអូបង្ហាញអំពីទំហំនៃគ្រោះថ្នាក់នៅមន្ទីរពេទ្យអុកម៉ាទីផងសម្រាប់លោកប្រធានាធិបតីរុស្ស៊ីគឺជាអ្នកទទួលខុសត្រូវលើទង្វើអ៊ុក្រែននេះនិងមិនអាចបដិសេធថាមិនដឹងមិនឮមីស៊ីលធ្លាក់នៅទីណាបានឡើយបើតាមអ្នកកាសែតនៅផ្ទាល់នឹងកន្លែងមន្ទីរពេទ្យរងការវាយប្រហារមីស៊ីលជាច្រើនលើកច្រើនសារបង្កឲ្យមានភាពវឹកវរចលាចលយ៉ាងខ្លាំងផ្នែកកណ្ដាលនៃមន្ទីរពេទ្យត្រូវប៉ាងខ្ទេចអគារផ្នែកនេះគឺជាកន្លែងលាងឈាមរបស់អ្នកជំងឺមហារីកកុមារពី3ម៉ោងក្រោយមកទៀតមន្ទីរពេទ្យនៅសង្កាត់ Sniprovski ក៏បានរងការវាយប្រហារបែកបាក់អស់មួយភាគនិងស្លាប់មនុស្សយ៉ាងហោច4នាក់ទៀតការវាយប្រហាររបស់រុស្ស៊ីនេះប្រព្រឹត្តទៅតែមួយថ្ងៃមុនការបើកជំនួបកំពូលអូតង់នៅទីក្រុង Washington ដែលត្រូវជជែកច្រើនអំពីបញ្ហាផ្គត់ផ្គង់អាវុធដល់ទីក្រុងគៀវនិងចំពេលដែលនាយករដ្ឋមន្ត្រីឥណ្ឌាកំពុងបំពេញទស្សនកិច្ចនៅមូស្គូប្រតិកម្មរុខោលទោសរុស្ស៊ីបានធ្លាក់មុខជាបន្តបន្ទាប់ពីសំណាក់បារាំងអង់គ្លេសសហភាពអឺរ៉ុបនិងអង្គការសហប្រជាជាតិក៏ប៉ុន្តែរុស្ស៊ីបានបដិសេធដោយការពៀរខ្លួនថាមន្ទីរពេទ្យនោះខូចខាតដោយសារតែការធ្លាក់បំណែកនៃខែលមីស៊ីលចាំស្ទាក់មីស៊ីលរបស់អ៊ុយក្រែនតែប៉ុណ្ណោះរុស្ស៊ីបាញ់សម្ដៅទៅលើទីតាំងយោធាទីទស្សនិកជនជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានតាមដានដំបូងគឺជានីតិបទសម្ភាសរៀបចំជូនដោយអង្គប៊ុនធនតមកទៀតជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយសាមឧត្តមអំពីហេតុអ្វីការកំចាត់ក្រុមកាងនៅពីក្រោយបទល្មើសធនធានធម្មជាតិបន្តជាកង្វល់របស់រដ្ឋាភិបាលកម្ពុជាចុងក្រោយជានីតិបទចការរៀបចំជូនដោយមន្ចាន់ស្ដីពីលោកអឹមបូរ៉ាថាទោះមានការប្រកួតប្រជែងធំចម្រុះទឹកផលិតពីដីឥដ្ឋនៅតែមានទីផ្សារបទសម្ភារអគ្គលេខាធិការគណៈបកភ្លើងទៀនលោកលីសុធារយុទ្ធបានចាត់ទុកថាការប្តឹងទាមទារសំណងជំងឺចិត្តពីលោកទាវណ្ណុល1លានកន្លះពីសំណាក់មេធាវីការពារក្តីឲ្យរដ្ឋាភិបាលកម្ពុជាគឺធ្ងន់ធ្ងរពេកលោកលីសុធារយុទ្ធបានលើកឡើងដូច្នេះនៅក្នុងបទសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃទី9កក្កដានេះតាមអគ្គលេខាធិការគណៈបកភ្លើងទៀនរូបនេះអ្វីដែលប្រធានគណៈបកភ្លើងទៀនបានប្រាប់សារព័ត៌មានជប៉ុនកន្លងមកគឺជាសេរីភាពបញ្ចេញមតិដោយយោងលើស្ថានភាពពិតនៅកម្ពុជាសូមស្ដាប់បទសម្ភាសទាំងស្រុងដូចតទៅកាលពីរសៀលម្សិលមិញនេះសាលាដំបងរាជធានីភ្នំពេញបានលើកយកសំណុំរឿងលោកទាវណ្ណុលប្រធានគណៈបកភ្លើងទៀនទៅធ្វើការជំនុំជម្រះទៅតាមបណ្ដឹងរបស់មេធាវីការពារក្តីរបស់រដ្ឋាភិបាលកម្ពុជាដែលបានប្តឹងលោកទាវណ្ណុលថាបាននិយាយធ្វើឲ្យខូចកិត្តិយសទៅដល់រដ្ឋាភិបាលកម្ពុជាបន្ទាប់ពីលោកទាវណ្ណុលបានប្រាប់សារព័ត៌មានជប៉ុនជាច្រើនតាក់ទងទៅនឹងស្ថានភាពនយោបាយនៅកម្ពុជានៅពេលដែលលោកបំពេញទស្សនកិច្ចនៅប្រទេសជប៉ុនកាលពីខែកុម្ភៈឆ្នាំ2024លទ្ធផលសវនាការមិនទាន់ដឹងនៅឡើយទេដោយសារតែសាលក្រមនឹងត្រូវប្រកាសនៅថ្ងៃទី25ខែកក្កដាខាងមុខក៏ប៉ុន្តែតើមានការលើកដេញដោលអ្វីខ្លះនៅក្នុងសវនាការកាលពីម្សិលមិញលោកលីសុធិរយុទ្ធបាទសូមជម្រាបលោកប៊ុនធនថាអញ្ចេះពីម្សិលមិញជាសវនាការរឿងក្តីតែកត្តានៅលោកប្រធានទីប៉ុណ្ណលនៅក្នុងសវនាការមានការជជែកសួរដេញដោលគ្នារៀងតឹងតែងដែរនៅក្នុងអង្គសវនាការមេធាវីកាពីក្តីឲ្យលោកប្រធានទីប៉ុណ្ណលមាន3នាក់មានលោកមេធាវីជុងជងីមានមេធាវីអែមចន្ទាហើយនិងមេធាវីម្នាក់ទៀត
លោកឡាវចាន់ឈីដែលជាមេធាវីមកពីអង្គការសង្គមស៊ីវិលមេធាវីទាំង3រូបជាយាមផ្ដល់នៅអំណះអំណាងការពារដល់លោកទីវណ្ណុលនៅក្នុងអង្គសាវនាកាសព្រោះបិទតែមានការចោទសួរច្រើនពីតាក្រមពីតំណាងព្រះអញ្ញាក៏ដូចជាមេធាវីដើមបណ្ដឹងយ៉ាងណាក៏ដោយប៉ុន្តែលទ្ធផលយ៉ាងណាយើងអត់ទាន់អាចសន្និដ្ឋានបានទេដោយសារតែចៅក្រមជំនុំជម្រះបានប្រកាសថានឹងប្រកាសសាលក្រមគឺនៅថ្ងៃទី25ពេលព្រឹកនៅក្នុងខែនេះតាមព័ត៌មានដែលខ្ញុំទទួលបានគឺថាខាងតុលាការបានសួរបញ្ជាក់ទៅលោកទីវណ្ណុលថាតើលោកទីវណ្ណុលពិតជាបាននិយាយប្រាប់សារព័ត៌មានជប៉ុនដែរទេនៅក្នុងអំឡុងពេលបំពេញទស្សនកិច្ចនោះទី2ថាតើលោកទីវណ្ណុលពិតជាបាននិយាយផងដែរទេថាសមាជិកកម្ពុជាមានការដាក់បំពាក់កាមេរ៉ានៅខាងមុខផ្ទះលោកទីវណ្ណុលដើម្បីតាមដានសកម្មភាពរបស់លោកហើយនឹងទី3តើលោកទីវណ្ណុលពិតជាបាននិយាយដែរទេថាការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាថ្មីនេះអាក្រក់ជាងការដឹកនាំរបស់រដ្ឋាភិបាលចាស់ទៅទៀតនោះតើចំណុចទាំងអស់នេះលោកទីវណ្ណុលបានឆ្លើយបកស្រាយយ៉ាងណាទៅកាន់តុលាការបានចំពោះសំណួរទាំង3នៅក្នុងអង្គសាវនាការលោកប្រធានទីវណ្ណុលបានទទួលស្គាល់ថាលោកពិតជាបានផ្ដល់ការសម្ភាសន៍របស់លោកជាមួយនឹងកាសែត Nikkei Asia របស់ជប៉ុននៅក្នុងកំឡុងពេលបំពេញបេសកកម្មរបស់លោកនៅក្នុងប្រទេសជប៉ុនកាលខែកុម្ភៈឆ្នាំ2024ហ្នឹងមែនតាក់ទិនទៅនឹងសំណួរដែលសួរថាតើគាត់បាននិយាយប្រាប់អ្នកកាសែតថាមានការដាក់កាមេរ៉ាក្លំមើលសកម្មភាពរបស់គាត់នៅមុខផ្ទះរបស់គាត់លោកប្រធានទីវណ្ណុលបាននិយាយថាលោកបច្ចុប្បន្ននិយាយមែនព្រោះថាមានជាក់ស្ដែងមានកាមេរ៉ាមួយបានដាំបង្កប់នៅមុខផ្ទះរបស់គាត់តែម្ដងហើយបែរមុខកាមេរ៉ាមកផ្ទះរបស់គាត់ហើយគាត់បាននិយាយថាមូលហេតុដែលគាត់និយាយដោយសារតែនៅក្នុងប្រវែងផ្លូវពីផ្លូវធំមកដល់ផ្ទះគាត់គឺប្រវែង2គីឡូកន្លះ2500ម៉ែត្រប៉ុន្តែមានកាមេរ៉ាតែមួយគត់កាមេរ៉ានឹងគឺដាក់មុខផ្ទះគាត់តែម្ដងហើយបែរមុខកាមេរ៉ាមកចូលនៅមុខផ្ទះរបស់គាត់គាត់ឆ្ងល់ថាហេតុអីបានជាប្រវែងជាង2គីឡូម៉ែត្រកាមេរ៉ាមិនត្រូវបានដាក់នៅកន្លែងផ្សេងបែរជាមកដាក់មុខផ្ទះរបស់គាត់នឹងហើយជាហេតុផលមួយដែលធ្វើឲ្យគាត់និយាយថាមានការដាំកាមេរ៉ានៅមុខផ្ទះរបស់គាត់បែរមុខមកមុខផ្ទះរបស់គាត់ក្នុងចេតនាមួយដើម្បីមើលសកម្មភាពរបស់គាត់ឬក៏ខ្លំមើលសកម្មភាពរបស់គាត់តែម្ដងហើយមួយវិញទៀតសំណួរដែលសួរថាតើបានពិតជាបាននិយាយថាលទ្ធិប្រជាធិបតេយ្យវាអាក្រក់ជាងការដឹកនាំវាអាក្រក់ជាងនៅក្នុងក្រមការដឹកនាំរបស់សម្ដេចនាយករដ្ឋមន្ត្រីបវរធិបតីហ៊ុនម៉ាណែតជាងឪពុករបស់គាត់យ៉ាងណាលោកពិតជាបាននិយាយមែនប៉ុន្តែនៅក្នុងខ្លឹមសារនៃសារព័ត៌មានដែលចុះផ្សាយលោកទទួលស្គាល់តែ 80% នៃខ្លឹមសារដែលបានចុះទេ 20% នៃខ្លឹមសារនេះដែលចុះដោយកសារព័ត៌មាននោះលោកមិនទទួលស្គាល់ទេព្រោះអ្វីដែលលោកបាននិយាយគឺបាននិយាយមែនគឺមូលហេតុដែលលោកនិយាយគឺអំណះអំណាងគឺថានៅដើមឆ្នាំ2024មានការចាប់ខ្លួនមន្ត្រីរបស់គាត់ហើយនៅសកម្មជនរបស់គាត់ជាហួសហេតុជាហេតុផលមួយដែលញ៉ាំងឲ្យគាត់និយាយថាលទ្ធិប្រជាធិបតេយ្យមិនល្អបើប្រៀបធៀបទៅនឹងលទ្ធិប្រជាធិបតេយ្យក្រោមការដឹកនាំរបស់ឪពុករបស់សម្តេចបវរសម្តេចហ៊ុនម៉ាណែតមួយវិញទៀតគឺមិនទាន់ឃើញមានការដោះលែងអ្នកទោសមនសិការលាក់លាក់នឹងហើយជាហេតុផលដែលលោកនិយាយការលោកនិយាយនេះគឺជាការបញ្ចេញមតិផ្អែកទៅលើការសង្កេតផ្អែកទៅលើអ្វីដែលលោកបានទទួលពីគ្រប់ជ្រុងជ្រោយតាក់ទិននឹងស្ថានភាពនយោបាយនិងស្ថានភាពលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសនេះក្នុងនាមគាត់ជាអ្នកនយោបាយចំពោះម្នាក់ក្នុងនាមគាត់ជាប្រធានគណៈបកជំទាស់ម្នាក់តាមដឹងមេធាវីការពារក្តីរដ្ឋាភិបាលបានទៀមទាសំណងជំងឺចិត្តពីលោកទាវវណ្ណុលរហូតដល់1លានដុល្លារកន្លះឯនោះបាទតើលោកយល់យ៉ាងណាដែរចំពោះការទៀមទាសំណងដ៏ច្រើនបែបនេះសម្រាប់ខ្ញុំជាជនជាតិខ្មែរម្នាក់ហើយជាអ្នកនយោបាយម្នាក់នៅចំណុចនេះខ្ញុំគិតថាការទៀមទាសំណងនេះគឺហួសហេតុពេក
ឺវាធន់ធ្ងន់ពេកសម្រាប់យើងអ្នកនយោបាយខ្មែរដូចគ្នាហើយគ្រាន់តែឧទាហរណ៍ថាបើរកទៅស្រាវជ្រាវឬសង្កេតទៅឃើញថាការនិយាយរបស់លោកប្រធានទីប្រឹក្សាវាមិនពិតប្រាកដវាប្រឆាំងកន្លែងណាមួយវាខុសកន្លែងណាមួយប៉ុន្តែមិនគួរប្តឹងទាស្រងជំងឺសំណងជំងឺចិត្តរហូតដល់1លានឬក៏1លានដុល្លារសហរដ្ឋអាមេរិកទេអានេះគឺជាទោសមួយធ្ងន់ជាសំណងមួយធ្ងន់ណាស់សំណងមួយធ្ងន់ណាស់មិនគួរទេហើយខ្ញុំមិនយល់ដែរថាហេតុអីបានជាអ្នកនយោបាយខ្មែរយើងមិនអាចនិយាយគ្នាក្នុងករណីនេះទស្សនៈរបស់ខ្ញុំយល់ថាបើសិនជាតេតិននឹងការបច្ចេកមតិនេះបើសិនជាខុសអាចស្នើឲ្យអ្នកដែលផ្ដល់ការសម្ភាសន៍ខុសនឹងធ្វើការកែតម្រូវបានតាធ្វើការកែតម្រូវបានអានេះគឺជាវប្បធម៌មួយដែលយើងចង់បានក្នុងការវប្បធម៌នៃការជជែកគ្នានៃការផ្សះផ្សាគ្នានៃការដោះស្រាយគ្នាជាជាងដែលដាក់ពាក្យបណ្ដឹងទៅតុលាការហើយទាមទារសំណងធ្ងន់ធ្ងរបែបនេះតុលាការម្សិលមិញនេះមានបានលើកយកមកវែកញែកឬក៏សន្មតថាយ៉ាងម៉េចដែរចំពោះការបដិងទាមទារពីមេធាវីការពារក្តីរដ្ឋាភិបាលរហូតដល់1លានដុល្លារកន្លះនេះបាទតុលាការដូចអត់តាន់បានវែកញែកឲ្យលម្អិតចាត់ទិនទៅនឹងទំហំនៃការសំណងនេះឡើយទេចឹងហើយបានថារងចាំលទ្ធផលថ្ងៃទី25ខែហ្នឹងអគុណឥឡូវងាកទៅបញ្ហាគណៈបកភ្លើងទៀនវិញដូចលោកបានជ្រាបហើយថាគណៈបកកម្មនាជបានផ្សព្វផ្សាយជាបន្តបន្ទាប់អំពីការចោះជុលរបស់សកម្មជនឬក៏មន្ត្រីគណៈបកភ្លើងទៀននៅតាមមូលដ្ឋានចូលរួមជាមួយនឹងគណៈបកប្រជាជនកម្ពុជាហើយយុទ្ធនាការនេះធ្វើឡើងបន្ទាប់ពីមានការបែកធ្លាយសម្លេងរបស់ប្រធានគណៈបកកម្មនាជកាលពីពេលថ្មីៗថាឲ្យប្រធានគណៈបកប្រជាជនកម្ពុជាទូទាំងខេត្តហ្នឹងត្រូវតែធ្វើយ៉ាងណាអូសទាញបញ្ចុះបញ្ចូលអ្នកប្រឆាំងឲ្យមកចូលរួមជាមួយនឹងគណៈបកកណ្ដាលអំណាចចាប់ពីពេលនេះតទៅអញ្ចឹងមកទល់ពេលនេះតើគណៈបកភ្លើងទៀនយកឃើញយ៉ាងណាចំពោះអាចារ្យចោះចូលពីសំណាក់សកម្មជនបកប្រឆាំងទៅក្នុងគណៈបកកណ្ដាលអំណាចហ្នឹងបាទអរគុណលោកបន្ថនដែលបានសួរសំណួរដ៏សំខាន់នេះយើងទទួលស្គាល់ថាសកម្មជនរបស់យើងខ្លះបានលាឈប់ពីគណៈបកភ្លើងទៀនហើយបានទៅចូលរួមជីវភាពនយោបាយជាមួយគណៈបកផ្សេងយើងទទួលស្គាល់ក៏ប៉ុន្តែទាំងអស់នេះមិនមែនជារឿងថ្មីសម្រាប់គណៈបកភ្លើងទៀននេះដូចជាការសារបែកសម្លេងជាដើមយើងទទួលស្គាល់ថាយើងបានឮសារសម្លេងហ្នឹងប៉ុន្តែយើងគិតថាមិនជារឿងថ្មីសម្រាប់យើងជារឿងចាស់ការចោះចូលអីនេះគឺជារឿងចាស់ការបំភ័យអីជារឿងចាស់ការបង្ក្រាបគឺជារឿងចាស់ប៉ុន្តែគ្រាន់តែវាកើតឡើងខុសពេលវេលាពីមុនគឺ6ខែឬ7ខែមុនការបោះឆ្នោតប៉ុន្តែឥឡូវចាប់ដើមពីពេលហ្នឹងទៅមុនការបោះឆ្នោតឆ្នាំ2027 2ឬ3ឆ្នាំមុនហើយសម្រាប់គណៈបកភ្លឹងទៀនមិនមានការភ័យផ្អើលទេប៉ុន្មានទេពីព្រោះថានិយាយតាមត្រង់ទៅអ្នកដែលបានចាក់ចេញពីគណៈបកទៅចូលរួមជាមួយគណៈបកភ្លឹងទៀនទៅចូលរួមជាមួយគណៈបកផ្សេងមនុស្សមួយចំនួនគឺអត់មានសកម្មភាពនៅក្នុងសកម្មភាពនយោបាយរបស់គណៈបកភ្លឹងទៀនទេពីព្រោះដោយកាលពីឆ្នាំ2022បើវងកញ្ចក់អតិចយើងរៀបចំបញ្ជីបេក្ខជនកាលហ្នឹងយើងអត់មានពេលគ្រប់គ្រាន់សម្រាប់សម្រាំងគុណភាពមនុស្សទេយើងចាប់ដាក់អញ្ចឹងទេលទ្ធផលពីនឹងមកវាទៅធ្វើឲ្យមានការចាក់ចែងទេប៉ុន្តែអ្នកដែលចាក់ចែងគឺមានចំនួនមិនច្រើនប្រមាណទេហើយអ្នកមួយចំនួនគឺអត់មានសកម្មភាពនៅក្នុងគណៈបកភ្លឹងទៀនទេហើយយើងមិនមានការភ័យបារម្ភទេពីព្រោះអ្វីដែលយើងចាប់អារម្មណ៍បំផុតគឺសកម្មជនសកម្មរបស់គណៈបកភ្លឹងទៀននៅតែបន្តមានភាពស្មោះត្រង់បន្តគោចំហររឹងមាំជាមួយនឹងច្បាស់លាស់ជាមួយនឹងគណៈបកភ្លឹងទៀននិងគណៈបកឆន្ទៈខ្មែរដដែលហើយយើងនៅតែជឿជាក់ថាយើងនៅតែជាគណៈបកចំតោះមួយធំនៅឆ្នាំ2027សម្រាប់ការបោះឆ្នោតជ្រើសសមាជិកក្រុមប្រឹក្សាគុំស្កាត់ក៏ដូចជាការបោះឆ្នោតជ្រើសតាំងសមាជិករដ្ឋសភាឆ្នាំ2028យើងបារម្ភប៉ះសិនបើពលរដ្ឋហើយមហាជនទូទៅឡើងគ្រប់គ្រងប៉ុន្តែជាក់ស្ដែងពលរដ្ឋហើយមហាជនទូទៅនៅតែបន្តការគ្រប់គ្រងគណៈបកព្រឹងទៀនក៏ដូចគណៈបកចន្ទៈខ្មែរដដែលពលរដ្ឋយើងមិនដែលបានផ្លាស់ប្ដូរគោលជំហរដើមឬមនសិការដើមរបស់យើងទេ
មែនទែនទៅនិយាយស្របឡើងវិញគឺអ្នកដែលស្មោះត្រង់អ្នកដែលសកម្មជាសកម្មជនសកម្មគឺបន្តរស់នៅជាមួយនឹងគណៈបកភ្លើងទៀនដដែលហើយយើងគណៈបកភ្លើងទៀននៅតែបន្តចុះមូលដ្ឋានថែទាំពង្រឹងនៅរចនាសម្ព័ន្ធរបស់យើងសម្រាប់ឆ្នាំ2027-2028ដដែលខ្ញុំឃើញមានការលើកឡើងព័ត៌មានមួយចំនួនពីអ្នកនយោបាយអាចនិយាយបានថាក្រៅផ្លូវការទៅចុះនិយាយថាគណៈបកភ្លើងទៀនអាចនឹងត្រូវរុះរើក្បាលម៉ាស៊ីនដឹកនាំឬក៏អាចនិយាយបានថាត្រូវរលែកខ្លួនបន្តិចម្ដងបន្តិចម្ដងដោយសារតែថ្នាក់ដឹកនាំមួយចំនួនហ្នឹងដូចដឹងហើយគឺទៅចូលរួមមួយគណៈបច្ឆន្ទៈខ្មែររួចទៅហើយហើយគណៈបច្ឆន្ទៈខ្មែរមានអាសនៈនៅក្នុងការបោះឆ្នោតព្រឹទ្ធសភានិងការបោះឆ្នោតក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌកាលពីពេលថ្មីថ្មីនេះហើយមួយចំណែកធំទៀតគឺបានទៅចូលរួមជាមួយនឹងគណៈបកកម្លាំងជាតិដែលជាគណៈបកប្រឆាំងថ្មីមួយទើបតែបង្កើតឡើងអញ្ចឹងគេមើលឃើញថាអនាគតគណៈបកភ្លើងទៀនអាចនឹងរលាយខ្លួនដោយស្វ័យប្រវត្តិលោកមានអ្វីឆ្លើយតបទៅវិញបាទមុននឹងឆ្លើយទៅនឹងសំណួរទី2នេះខ្ញុំក៏បន្ថែមតិចដែរថាទៅនឹងសំណួរទី1ថាការចាក់ចែងរបស់សកម្មជនណាមួយសមាជិកណាមួយចេញពីគណៈបកភ្លើងទៀនគឺជាការស្ម័គ្រចិត្តគណៈបកភ្លើងទៀនគ្មានគោលការណ៍បញ្ញត្តិណាមួយហាមឬរារាំងបុគ្គលណាម្នាក់មិនឲ្យចាក់ចែងពីគណៈបកភ្លើងទៀននេះព្រោះការធ្វើនយោបាយគឺជាការស្ម័គ្រចិត្តចូលរួមជាមួយគណៈបកភ្លើងទៀនក៏ជាការស្ម័គ្រចិត្តការចាក់ចែងក៏ជាស្ម័គ្រចិត្តនយោបាយគ្មានកុងត្រាទេជាគណៈបកប្រជាធិបតេយ្យយើងចំហប៉ុន្តែទន្ទឹមនឹងមានការចាក់ចែងក៏មានអ្នកមកចូលរួមជាមួយនឹងគណៈបកភ្លើងទៀនជាហោហែដែរក៏ប៉ុន្តែគ្រាន់តែយើងមិនប្រកាសពីតួលេខមិនប្រកាសថាអ្នកណាជានរណានឹងទី1រឿងសំណួររបស់លោកប៊ុនថនដែលខ្ញុំសូមអរគុណដែលបានសួរសំណួរនេះការពិតទៅថ្នាក់ដឹកនាំក៏មន្ត្រីសំខាន់ៗរបស់គណៈបកភ្លើងទៀនបានទៅចូលរួមជាភាពនយោបាយជាមួយនឹងគណៈបកឆន្ទៈខ្មែរដែលជាគណៈបកមួយនៅក្នុងសម្ព័ន្ធភាពឈ្មោះទៅអនាគតសូមជម្រាបដែរថាគណៈបកឆន្ទៈខ្មែរគឺជាមធ្យោបាយឬក៏ជាបេសកកម្មពិសេសរបស់គណៈបកភ្លើងទៀនដោយសារតែគណៈបកភ្លើងទៀនត្រូវបានរាំងខ្ទប់មិនឲ្យចូលរួមប្រកួតក្នុងការបោះឆ្នោតកន្លងមកទើបយើងជ្រើសរើសគណៈបកឆន្ទៈខ្មែរដែលជាគណៈបកនៅក្នុងស្ពានទៀបជាមធ្យោបាយជាបេសកកម្មពិសេសរបស់គណៈបកភ្លើងទៀនដើម្បីទៅចូលរួមប្រកួតក្នុងការបោះឆ្នោតជាក់ស្ដែងឃើញមានតាមរយៈបេសកកម្មយើងបានសមាជិកប្រសិទ្ធភាពបីរូបតាមរយៈបេសកកម្មនឹងហើយជ្រើសជាបេសកកម្មនឹងហើយយើងបានសមាជិកក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សារាជនីយខេត្តក្រុមប្រឹក្សាក្រុងស្រុកសរុបទៅ359នាក់ដែលជាតំណាងឲ្យគណៈបកភ្លើងទៀនដែលជាតំណាងឲ្យអង្គបោះឆ្នោតគណៈបកភ្លើងទៀនដែលជាតំណាងឲ្យពលរដ្ឋទូទាំងប្រជាជនកម្ពុជានេះគឺជាបេសកកម្មហើយនៅខែខាងមុខយើងនឹងមិនតន់ច្បាស់ទេថាតើយើងនឹងបំផ្លែងទៅជាគណៈបកឆន្ទៈខ្មែរយ៉ាងណាជាប៉ុណ្ណាគណៈបកទាំងទីមានយុទ្ធសាស្ត្ររបស់ខ្លួនមានយុទ្ធសាស្ត្ររួចហើយថាតើយើងត្រូវផ្ទេររចនាសម្ព័ន្ធរបស់គណៈបកភ្លើងទៀនទៅគណៈបកឆន្ទៈខ្មែរឬយ៉ាងណាតែសូមជម្រាបថាគណៈបកភ្លើងទៀននៅតែមិនតន់បោះបង់នៅការតស៊ូមតិផ្នែកផ្លូវច្បាប់ផ្នែកផ្លូវនយោបាយដើម្បីឲ្យខ្លួនអាចចូលរួមប្រកួតក្នុងការបោះឆ្នោតឆ្នាំ2027-2028នៅឡើយទេសូមអរគុណសូមជម្រាបលោកអ្នកតាមដានទស្សនាថាលោកលីសុធីរយុទ្ធគឺជាអគ្គលេខាធិការគណៈបកភ្លើងទៀនអរគុណព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃលោកសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រមានធ្ងន់ធ្ងរទៅកាន់បុគ្គលទាំងឡាយណាដែលឈរកាងពីក្រោយបទល្មើសធនធានធម្មជាតិឲ្យបញ្ឈប់និងដកខ្លួនជាបន្ទាន់បើមិនចង់ខូចកិត្តិយសនឹងអនាគតការប្រមាននេះធ្វើឡើងនៅក្នុងពិធីប្រកាសចូលកាន់តំណែងរបស់អភិបាលខេត្តកំពង់ធំថ្មីនៅថ្ងៃទី8កក្កដាម្សិលមិញក្រុមសកម្មជនការពារបរិស្ថានចាត់ទុកសារប្រមានរបស់លោកសសុខាថាគ្មានប្រសិទ្ធភាពប្រសិនបើលោកបានអនុវត្តជាក់ស្ដែងភ្លាមៗនិងថាការប្រមាន
ានចាត់ការលើបុគ្គលដែលសុទ្ធតែជាអ្នកមានអំណាចនិងបុណ្យស័ក្តិធំធំធ្លាប់មានតាំងតពីរដ្ឋាភិបាលអាណត្តិចាស់តែហាក់នៅមិនទាន់មានប្រសិទ្ធភាពដូច្នេះសួរថាតើហេតុអ្វីការកំចាត់ក្រុមកាងនៅពីក្រោយបទល្មើសធនធានធម្មជាតិបន្តជាកង្វល់របស់រដ្ឋាភិបាលកម្ពុជាសូមស្ដាប់សេចក្តីរាយការណ៍រៀបចំជូនដោយសាមឧត្តមលោកហេងកំហុងប្រធានប្រតិបត្តិនៃសមាគមបណ្ដាញយុវជនកម្ពុជាមើលឃើញការព្រមានរបស់លោកសសុខានេះពេលនេះគួរឲ្យចាប់អារម្មណ៍សាជាថ្មីជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ម្ដងទៀតយើងឃើញថារដ្ឋាភិបាលកម្ពុជានៅក្នុងអាណត្តិនេះបើទោះបីជាបានព្យាយាមរុញឲ្យដំណើរការនៅក្រមបរិស្ថាននិងធនធានធម្មជាតិការដាក់ចេញនៅយុទ្ធនាការជាបន្តបន្ទាប់បញ្ញាធរជាតិប្រឆាំងបទល្មើសព្រៃឈើហើយការចង្អុលបង្ហាញស្ទួនគ្នាយើងឃើញថាមិនថានាយករដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតឬក៏រដ្ឋមន្ត្រីក្រសួងបរិស្ថាននេះឥឡូវនេះយើងឃើញថាសម្បីតឧបនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីក្រសួងហត្ថលេខានេះក៏បានលើកឡើងប៉ុន្តែបើយើងមើលជ្រៅទៅក្នុងទំនាក់ទំនងនៃបទល្មើសធនធានធម្មជាតិយើងឃើញថារដ្ឋាភិបាលត្រូវបង្កើនយន្តការមិនត្រឹមតែស្វែងរកអ្នកនៅតែពីខាងក្រោយខ្នងនៃបទល្មើសធនធានធម្មជាតិអ្នកកាងអ្នកទទួលប្រយោជន៍ឬក៏អ្នកប្រព្រឹត្តអំពើពុករលួយនៃការបទល្មើសធនធានធម្មជាតិនេះទេគឺត្រូវតែមើលអំពីលំនាំនៃការនាំចេញការលួចនាំចេញឈើទៅកាន់ប្រទេសវៀតណាមឡាវបានក្លាយទៅជាចំណោទបញ្ហាមួយយ៉ាងធ្ងន់ធ្ងរដែលនាំឲ្យមានការសម្រុកចូលទៅកាប់ឈើនៅក្នុងតំបន់ការពារធម្មជាតិហើយគណៈពេលដែលមានអ្នកនៅពីខាងក្រោយចាំកាងចាំការពារនៅក្នុងរូបភាពជាអ្នកទទួលបានផលប្រយោជន៍ពីការកាប់បំផ្លាញព្រៃឈើផងក្នុងរូបភាពនៃអំពើពុករលួយផងបាទចំណែកលោកអំសំអាតនាយកគ្រប់គ្រងទូតទៅនៃអង្គការសិទ្ធិមនុស្សលីកាដូលើកឡើងថានេះគឺជាលើកទី1ដែលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិយាយរឿងបាត់ល្មើសធនធានធម្មជាតិនេះជាលើកទី1ហើយដែលអាយដាមអធិសន្តិបណ្ឌិតបតញ្ញរដ្ឋត្រីរាជក្រសួងមហាផ្ទៃដែលជានៅក្នុងអាណត្តិថ្មីនេះបានចេញការព្រមានទៅលើអ្នកដែលកាងឬក៏នៅពីក្រោយខ្នងនៃការកាប់បំផ្លាញព្រៃឈើក៏ដូចជាធនធានធម្មជាតិការព្រមានវាជារឿងមួយជាការដាស់តឿនជាការក្រើនរំលឹកដើម្បីកុំឲ្យមានមន្ត្រីឬក៏អ្នកមានអំណាចពាក់ព័ន្ធជាមួយនឹងការកាប់បំផ្លាញព្រៃឈើឬក៏កាប់បំផ្លាញលើធនធានធម្មជាតិប៉ុន្តែអ្វីដែលសំខាន់គឺការឆន្ទៈការបដិញ្ញាចិត្តនិងវិធានការដ៏មានប្រសិទ្ធភាពចំពោះអ្នកដែលពាក់ព័ន្ធជាមួយនឹងការបំផ្លាញព្រៃឈើទន្ទ្រានធម្មជាតិជាពិសេសអ្នកដែលមានអំណាចឬក៏អ្នកដែលមានឥទ្ធិពលទៅលើពីក្រោយខ្នងនៃការបំផ្លាញទន្ទ្រានធម្មជាតិទាំងអស់ហ្នឹងអានឹងគឺជារឿងមួយចាំបាច់ចំពោះលោកសានម៉ាឡាសកម្មជនការពារសិទ្ធិមនុស្សនិងបរិស្ថានយល់ថានេះគ្រាន់តែដើម្បីទាញយកចំណាប់អារម្មណ៍ពីមហាជនការលើកឡើងរបស់គាត់នេះវាអាចថាគាត់ចង់ប្រពន្ធនឹងបរិបទសង្គមតែបច្ចុប្បន្ននេះមហាជនខ្មែរគ្រប់ស្រទាប់វណ្ណៈទាំងឆ្នាំនេះគឺមានអារម្មណ៍ស្រឡាញ់ទុនធានធម្មជាតិហើយមិនចង់ឲ្យទុនធាននេះត្រូវបានបាត់បង់ដោយសារតែការបិទបំផ្លាញជាជំនះអ្នកមានលុយអ្នកមានអាជីពបាទវាអាចជាហេតុផលនៅក្នុងការចង់ស្ដារនៅទំនុកចិត្តរបស់សាធារណជនទៅលើរដ្ឋាភិបាលផងហើយវាអាចជាកម្មភាពតែរដ្ឋាភិបាលចង់ទាញការគ្រប់គ្រងពីយុវជននិងពីមហាជនខ្មែរ
ទៅលើគណៈបករបស់ខ្លួនលោកសាន់ម៉ាឡាអះអាងទៀតថាលោកគ្មានសង្ឃឹមច្រើនប៉ុន្មានទេចំពោះការប្រមានរបស់លោកសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃចំពោះការបង្ក្រាបលើបុគ្គលកាងពីខាងក្រៅនៃបទល្មើសធនធានធម្មជាតិខ្ញុំមិនមានចំណឺចិត្តខ្លាំងណាស់ដែរទេតែហើយប្រសិនបើរដ្ឋាភិបាលចង់ស្ដារនៅចំណុចចិត្តទី1រដ្ឋាភិបាលគួរតែបង្កនៅបរិកាសរៀបស្រួលអសញ្ញាយើងរបស់គ្នានៅក្នុងការចូលរួមចំណែកថែរក្សាការពារប្រៃឈើជាពិសេសត្រូវតែអនុញ្ញាតឲ្យសហគមន៍មូលដ្ឋាននិងអង្គការសង្គមស៊ីវិលនឹងអាចត្រឡប់ទៅធ្វើការនៅក្នុងតំបន់ប្រៃឈើឡើងវិញពីព្រោះការហាមឃាត់ការដកបិទរបស់អាជ្ញាធរมันអាចដោះស្រាយបញ្ហាបានទេវាមានតែបកគោលក្ខណៈងាយស្រួលទៅដល់ជនល្មើសនៅក្នុងការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ការពាររបស់យើងលោកបណ្ឌិតយ៉ាងពៅអគ្គលេខាធិការនៃរាជបណ្ឌិតសភាកម្ពុជាបញ្ជាក់ថាមិនថារដ្ឋមន្ត្រីវ័យក្មេងឬរដ្ឋាភិបាលថ្មីនោះទេឲ្យតែមានឆន្ទៈដោះស្រាយពិតប្រាកដនោះនឹងទទួលបានជោគជ័យជាក់ជាមិនខានខ្ញុំគិតថាមិនមែនមកពីរដ្ឋាភិបាលក្មេងខ្ចីឬរដ្ឋមន្ត្រីក្មេងខ្ចីអត់មានករណីហ្នឹងមិនមែនករណីដល់ឡាយទេរដ្ឋមន្ត្រីនៅប្រទេសផ្សេងគេក្មេងជាងនៅស្រុកយើងក៏មានដែរដល់នាយករដ្ឋមន្ត្រីក្មេងជាងស្រុកយើងក៏មានដែរអត់មានក្មេងដោយសារអានឹងអាយុហ្នឹងទេចាស់ឬក្មេងអនុវត្តបានឬមិនបានទៅលើឆន្ទៈនយោបាយពិតប្រាកដសមធម៌នៅក្នុងការអនុវត្តច្បាប់ពិតប្រាកដនឹងគឺអាចទៅរួចហើយហើយបើយើងទុកបណ្ដែតបណ្ដោយនៅតែបែបហ្នឹងគឺបានត្រឹមតែថាឲ្យដកសេចក្តីទុកចិត្តពីប្រជាពលរដ្ឋបាទប្រជាពលរដ្ឋនឹងកាត់ក្តីនៅ5ឆ្នាំម្ដងនឹងវាជារឿងគ្រោះថ្នាក់សម្រាប់នយោបាយជាការឆ្លើយតបលោកទូចសុខៈអ្នកនាំពាក្យរងក្រសួងមហាផ្ទៃបានលើកឡើងថាសារព្រមាននេះពេលនេះគឺប្រសើរជាងមិននិយាយអ្វីសោះជាការពិតហើយគឺការនៃផ្ញើសារការមានប្រសាសន៍គឺជាការបង្ហាញនៅឆន្ទៈហើយនឹងប្រកាសជាសាធារណៈចំពោះនៅសមាគមក្រៅបង្គាប់ឲ្យអនុវត្តជាដើមប៉ុន្តែទោះបីជាវាមិនបាន 100% ក៏វាបាននៅចំណែកមួយនៅក្នុងការហៅថាយកទៅអនុវត្តបាទយើងប្រឹងប្រែងធ្វើអស់ពីលទ្ធភាពនិងសមត្ថភាពនិងសមត្ថកិច្ចទូលទីភារកិច្ចរបស់យើងជាជាងការដែលយើងមិននិយាយមិនដាស់តឿនមិនក្រើករំលឹកបាទហើយយើងមិនធ្វើទៅទៀតនោះគឺកាន់តែដែលមិនទទួលបាននៅលទ្ធផលទេបាទចំពោះការលើកឡើងរបស់សង្គមស៊ីវិលឬក៏អ្នកវិភាគទុកជូនគាត់ដែលបញ្ចេញមតិបញ្ចេញយោបល់ចោះយើងមិនថាអីទេយើងចាត់ទុកថាការលើកឡើងរបស់នៃសង្គមស៊ីវិលឬក៏របស់អ្នកវិភាគនោះគឺជាការកើតថាចូលរួមលើកទឹកចិត្តនិងគាំទ្រនៅចំណាត់ការរបស់រាជរដ្ឋាភិបាលរបស់នៃក្រសួងមានសមត្ថកិច្ចនៅក្នុងការបង្ការទប់ស្កាត់និងបង្ក្រាបរាល់បទល្មើសធនធានធម្មជាតិនិងបទល្មើសផ្សេងៗបាទប៉ុន្តែក្នុងនោះគឺថាយើងត្រូវទទួលស្គាល់ថាអ្វីៗក៏ដោយវាមិនមែនទទួលបាននៅលទ្ធផល 100% ដោយការរំពឹងទុករបស់យើងទេសម្រាប់លោកសានម៉ាឡាសង្កេតឃើញអ្នកមានអំណាចធំធំដែលឈរកាងពីខាងក្រោយបាត់ល្មើសធនធានធម្មជាតិតែងទទួលបានតួនាទីនិងយសស័ក្តិធំធំកន្លងទៅអ្នកដែលគាត់ជាអ្នករស់ស៊ីឈើជាអ្នកតែមហាជនស្គាល់ថាជាបុគ្គលដែលធ្វើឲ្យដល់ធនធានធម្មជាតិហ្នឹងគាត់តែងតែទទួលបានគោរពងារគាត់តែងតែទទួលបានយុសៈនិងទូនាទីខ្ពង់ខ្ពស់នៅក្នុងសង្គមដូច្នេះវាហាក់បីដូចជាអាញាធររដ្ឋយើងហ្នឹងស្វាគមន៍អាញាធររដ្ឋយើងហាក់បីដូចជាបង្កបរិយាកាស
ល្អទៅដល់ពួកក្រុមមេខ្លោងធំធំទៅវិញហើយអ្នកដែលចេញមកគេនិយាយពីបញ្ហាប្រជាយើងតែងតែត្រូវបានគេចាត់ចែងថាជាប្រជាប្រឆាំងជាអ្នកធ្វើឲ្យមានបញ្ហាអសន្តិសុខនៅក្នុងសង្គមឯនឹងជាដើមលោកសៅសុខាប្រធានគណៈកម្មការជាតិដើម្បីទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិស្នើឲ្យចង្អុលបង្ហាញមុខមេខ្លោងឆកាងពីខាងក្រោយបទល្មើសធនធានធម្មជាតិខ្ញុំសូមឲ្យគាត់មកចង្អុលឲ្យខ្ញុំណាអ្នកណាអ្នកកាងនៅពីខាងក្រោយមកចង្អុលឲ្យខ្ញុំមកគុំទៅនិយាយប៉ាណាប៉ាអីចឹងនិយាយចឹងនិយាយវានិយាយប៉ាណាប៉ាអីនិយាយតែចង្អុលគេអានេះខ្មាំងអានោះចោលអានោះនិយាយចឹងបើទេនិយាយសំដីហ្នឹងសំដីពោតពោតទៅអ្នកនិយាយហ្នឹងអានោះខ្ញុំចាប់ទុកថាពូនិយាយបែបហ្នឹងគឺពោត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 បើចង្អុលគេចឹងអានេះទេអានោះការស្អីបេអាឡូវមកចង្អុលមើលអ្នកណាដែលជាអ្នកដែលទូលមេឃនៅនឹងឯខ្នងបង្ហែកឲ្យបាននិយាយការកាប់បំផ្លាញព្រៃឈើមេខ្លោងហ្នឹងអានោះសុំជួយជួយចង្អុលឲ្យខ្ញុំព្រោះគាត់ចេះនិយាយនិយាយចេះនិយាយបានហើយមកតែលើកចង្អុលបាទតាក់ទងទៅនឹងបទល្មើសព្រៃឈើខ្ញុំទទួលស្គាល់ថានៅមានទោះបីជាគណៈកម្មការនេះបានបង្កើតឡើងតាមឆ្នាំ2016ហើយក៏ដោយព្រោះតែកើតមានហ្នឹងហើយបានជាសម្ដេចលោកបញ្ជាហ្នឹងបើអត់កើតមានទេលោកអត់បញ្ជាថែមទៀតទេលោកសៅសុខាឆ្លើយតបនឹងប្រាប់ពីមូលហេតុដែលកើតមានសកម្មភាពកាប់បំផ្លាញព្រៃឈើមួយផ្នែកក្នុងប្រទេសកម្ពុជាបញ្ហាទី1តម្រូវការឈើនៅក្នុងការប្រើប្រាស់របស់ប្រជាជនយើងធ្វើផ្ទះក៏ត្រូវការឈើបើមានផ្ទះនឹងធ្វើពីថ្មពីឥដ្ឋមែនអាសង្ហារឹមនេះអាក្រេឌីតនេះក៏គាត់មិនទៅធ្វើពីឥដ្ឋដែរគាត់ធ្វើពីឈើដែរអាទ្វារនឹងក៏ធ្វើពីឈើដែរអាទូក៏ធ្វើពីឈើអាអីក៏ធ្វើពីឈើដែរនេះជាតម្រូវការឈើនឹងទី1ទី2នៅប្រទេសកម្ពុជារបស់យើងប្រជាជនកម្ពុជាអត់ទាន់មានលទ្ធភាពប្រើហ្គាសនិងប្រើអគ្គិសនីដើម្បីចម្អិនអាហារទេអញ្ចឹងទេការកាប់បំផ្លាញព្រៃឈើគឺមានគោលដៅមានមូលហេតុច្រើនណាស់វាមិនមែនមានតែរឿងយកតែជួយដូរធ្វើមានធ្វើបាននោះទេវាតាក់ទងជីវភាពរស់នៅប្រចាំថ្ងៃហើយអ្នកណាអ្នកតកម្មអ្នកតកម្មគឺបងប្អូនរបស់យើងដែលគាត់ទៅដាំបាយហូបហ្នឹងហើយគាត់ទៅជិះផ្ទះហ្នឹងហើយឥឡូវនេះខ្ញុំគុំរារមេខោមេខោនឹងជាអ្នកណាតែយ៉ាងណាក៏ដោយចុះលោកហេងគឹមហុងប្រធានប្រតិបត្តិនៃសមាគមបណ្ដាញយុវជនកម្ពុជាផ្ដល់ទស្សនៈចំនួន2ចំណុចដើម្បីឲ្យកិច្ចការបង្ក្រាបមេខ្លោងឆកាងពីក្រោយបាត់ល្មើសធនធានធម្មជាតិទទួលបានដោយជោគជ័យលោកសសិខាគួរតែពិចារណានៅក្នុងការជជែកជាមួយនឹងអាជ្ញាធរពាក់ព័ន្ធហើយធ្វើការត្រួតពិនិត្យទៅលើមន្ត្រីថ្នាក់ក្រោមជាតិរបស់ខ្លួននេះជាពិសេសមន្ត្រីនៅក្នុងជួរថ្នាក់ក្រោមជាតិនៃក្រសួងមហាផ្ទៃថាតើមានពាក់ព័ន្ធជាមួយនឹងបាត់ល្មើសធនធានធម្មជាតិនេះដែរទេហើយបើសិនជាមានបាត់ល្មើសនោះគឺមិនមានការលើកលែងទេជាពិសេសខ្ញុំយល់ថាបើទោះបីជាប្រកាសមិនឲ្យពាក់ព័ន្ធក៏ដោយឬក៏ឈប់ពាក់ព័ន្ធក៏ដោយប៉ុន្តែបើសិនជាស៊ើបទៅឃើញថាបុគ្គលនឹងមានពាក់ព័ន្ធច្រើនកន្លងទៅនឹងខ្ញុំគិតថាយោងតាមច្បាប់ដែលមានស្រាប់នឹងណាការអនុវត្តក៏មានវិសាលភាពដែរមានតែការអនុវត្តច្បាប់ដើម្បីជាគំរូភាពទេទើបអាចធ្វើឲ្យជនខិលខូចមានការព្រួយបារម្ភហើយលែងហ៊ានប្រព្រឹត្តបទល្មើសបើសិនជាគ្រាន់តែប្រាប់ឲ្យឈប់ហើយមិនមានការទទួលខុសត្រូវឬក៏មិនមានការបើកយុទ្ធនាការកណ្ដាប់ដៃដៃឬក៏យុទ្ធនាការទ្រង់ទ្រាយធំបង្ក្រាបនៅទូទាំងប្រទេសទេខ្ញុំយល់ថាអ្នកដែលពាក់ព័ន្ធជាមួយនឹងករណីនេះនឹងអាចនឹងនៅតែបន្តរឹតខ្លួនហើយបទល្មើសនៅតែកើតមានឡើងទៀតលោកហេងកំហុងបន្តមួយចិត្តការអនុវត្តគោលការណ៍នីតិរដ្ឋខ្ញុំយល់ថាគួរតែជារឿងសំខាន់សំខាន់មែនទែនសំខាន់ត្រង់ថាទី1យើងធ្វើវិមជ្ឈការបន្តពីត្រួតពិនិត្យគុណភាពមន្ត្រីត្រួតពិនិត្យហើយត្រូវធ្វើវិមជ្ឈការទៅឲ្យពួកគេនៅក្នុងការឃាត់ចាប់ខ្លួននិងបញ្ជូនទៅតុលាការដោយមិនមានការលើកលែង
ទាំងជនល្មើសទាំងអ្នកពាក់ព័ន្ធទាំងអ្នកប្រព្រឹត្តអំពើពុករលួយទាំងអ្នកកាងអីជាដើមហ្នឹងគឺត្រូវតែឲ្យទទួលខុសត្រូវចំពោះមុខច្បាប់ដោយខានពុំបានសម្រាប់លោកអំសំអាតស្នើឲ្យលុបបំបត្តិអំពើពុករលួយតែវិស័យសំខាន់គឺការបដិញ្ញាចិត្តការតាំងចិត្តហើយលំនៀមឆន្ទៈនៅក្នុងការប្រកាសហើយបើសិនជាគ្មានការចូលរួមហើយនឹងពីគ្រប់ភាគីពាក់ទីពាក់ព័ន្ធជាមន្ត្រីជាពិសេសមន្ត្រីអាជ្ញាធរមូលដ្ឋានក៏ដូចជាបងប្អូនប្រជាពលរដ្ឋដើម្បីធ្វើការទប់ស្កាត់អាហ្នឹងក៏វាមិនអាចទៅរួចដែរទី2រឿងអំពើពុករលួយត្រូវតែលុបបំបាត់ចោលកុំឲ្យមានទាក់ទងនឹងរឿងអំពើពុករលួយបាត់យូកាក្រុមហ៊ុនចម្រោះទឹកទុនសាយបានបង្កើតធុងចម្រោះទឹកមួយប្រភេទដែលផលិតចេញពីដីឥដ្ឋដោយសារតែមើលឃើញពីកង្វះទឹកស្អាតនៅក្នុងស្រុកនិងដើម្បីចូលរួមថែរក្សាបរិស្ថានធុងចម្រោះទឹកធ្វើពីដីឥដ្ឋនេះមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយនិងនៅតែអាចឈរជើងបានក្នុងបរិបទប្រកួតប្រជែងទីផ្សារសព្វថ្ងៃនេះបើតាមការលើកឡើងរបស់លោកអឹមបូរ៉ាប្រធានស្រាវជ្រាវនិងអភិវឌ្ឍផលិតផលនៅក្រុមហ៊ុនចម្រោះទឹកទុនសាយតាមលោកអឹមបូរ៉ាធុងចម្រោះទឹកធ្វើពីដីឥដ្ឋនៅតែមានការគាំទ្រពីព្រោះវាមានស្តង់ដារត្រឹមត្រូវនិងអាចធានាបាននូវសុវត្ថិភាពអ្នកប្រើប្រាស់ពីឃុំលងវែកស្រុកពញាឮខេត្តកណ្ដាលសូមទស្សនាបទយូហ្គារៀបចំជូនដោយមុនចិននេះគឺជាសកម្មភាពនៃការផលិតផើងចម្រោះទឹកពីដីឥដ្ឋក្នុងរោងចក្រដាច់ស្រយ៉ាលមួយកន្លែងដែលស្ថិតនៅក្នុងឃុំលងវែកស្រុកពញាឮខេត្តកណ្ដាលនៅក្នុងរោងចក្រដែលពោពេញទៅដោយផើងចម្រោះទឹកម្នាក់ៗកំពុងញាប់ដៃញាប់ជើងបៀបបិទផើងយ៉ាងយកចិត្តទុកដាក់ឆ្លៀតពីការងារលោកអឹមបូរ៉ាជាប្រធានស្រាវជ្រាវនិងអភិវឌ្ឍផលិតផលបានអ្នករៀបរាប់ថាដោយសង្កេតឃើញពីកង្វះទឹកស្អាតនៅក្នុងស្រុករួមផ្សំចង់ជួយថែរក្សាបរិស្ថានទៅក្រុមហ៊ុនចម្រោះទឹកទុនសាយផលិតផើងចម្រោះទឹកនេះឡើងតោងនឹងមូលហេតុដែលយើងធ្វើជាកាវសប្បកម្មនៃការផលិតផើងនេះឡើងគឺក្នុងគោលបំណងគឺដើម្បីចូលរួមនៅក្នុងការដោះស្រាយនៅបញ្ហាកង្វះទឹកស្អាតនៅក្នុងប្រទេសកម្ពុជាយើងទាំងមូលដោយសារបញ្ហាជាច្រើនឧទាហរណ៍ថាតាមរបាយការណ៍របស់អង្គការសុខភាពពិភពលោកបានរាយការណ៍ថាក្មេងជាពិសេសក្មេងដែលមានអាយុក្រោម5ឆ្នាំនោះស្លាប់ជារៀងរាល់ឆ្នាំប្រមាណជា 10,000 នាក់អញ្ចឹងហើយបានជាយើងឃើញពីបញ្ហាហ្នឹងដែលប៉ះពាល់ជាមួយនឹងជីវិតរបស់ក្មេងហើយនឹងម្ដាយដែលជាស្ត្រីដែលគាត់ធ្វើការងារនៅផ្ទះពួកគាត់មានបញ្ហាជាច្រើនទាក់ទងនឹងសុខភាពរបស់គាត់យើងឧទាហរណ៍ទៅលើការដាំទឹកឯផ្សេងផ្សេងក៏វាចូលរួមនៅក្នុងការអបគាយនៅអាឧស្ម័នហ្នឹងដល់ប៉ះបរិយាកាសហើយនឹងក៏ប៉ះពាល់ដល់សុខភាពរបស់គាត់ដែរបញ្ហាជារួមរបស់ប្រទេសខ្មែរតែម្ដងគឺដោយសារអីប្រទេសខ្មែរយើងជាប្រទេសដែលកំពុងអភិវឌ្ឍហើយបើយើងនិយាយពីកង្វះនៃទឹកស្អាតក្នុងការបរិភោគប្រចាំគ្រួសារមួយមួយគឺវានៅមានកម្រិតអញ្ចឹងហើយយើងបង្កើតផលិតផលនឹងឡើងគឺដើម្បីឆ្លើយតបជាមួយនឹងបញ្ហាទាំងអស់ហ្នឹងក្រឡេកមួយផ្លែតប្រកាសណាស់ច្បាស់ជាមានពលរដ្ឋមួយចំនួននិងមានការងឿងឆ្ងល់ថាហេតុអ្វីបានជាផើងចម្រោះទឹកផលិតចេញពីដីសោះអាចកម្ចាត់មេរោគបានជាការពិតដែរផើងគោជាជួរនេះអាចចម្រោះសម្លាប់មេរោគបានព្រោះមុនផើងចម្រោះទឹកនេះយកទៅចែកចាយលើទីផ្សារត្រូវបានឆ្លងកាត់ជាច្រើនដំណាក់កាលនិងមានការត្រួតពិនិត្យត្រឹមត្រូវពីបន្ទប់ពិសោធន៍ដែលទទួលស្គាល់ពីក្រសួងនេះបើតាមការលើកឡើងរបស់លោកអឹមបូរ៉ាបើយើងនិយាយពីបច្ចេកទេសរបស់ចម្រោះទឹកហ្នឹងគឺជាទូទៅចម្រោះទឹកហ្នឹងយើងផលិតចេញពីវត្ថុធាតុដើមនៅក្នុងស្រុកហើយយើងផលិតពីដីលាយជាមួយនឹងកាក
អញ្ចឹងតើវាមានប្រសិទ្ធភាពម៉េចនៅក្នុងការពារមេរោគហ្នឹងឯងអញ្ចឹងចម្រោះទឹកនៅពេលដែលយើងផលិតយើងលាយជាមួយនឹងកាមទៅនៅពេលដែលយើងដុតអញ្ចឹងកាលណាដែលយើងដុតអង្កាមហ្នឹងវាបង្កើតបានទៅជារុនចម្រោះទូទូយើងអាចមើលឃើញនៅផ្នែកទទេបានទេតោះតែយើងប្រើអបកពង្រីកធំធំទៅដើម្បីយើងអាចមើលឃើញរុនចម្រោះនឹងបានហើយប្រសិទ្ធភាពរបស់វានៅក្នុងការពារមេរោគវាអាចជួយការពារមេរោគហូតដល់ 99.99% ហើយដើម្បីធានាថាវាមានប្រសិទ្ធភាពគឺយើងឆ្លងកាត់ដំណាក់កាលផ្សេងៗនៅក្នុងការធ្វើវាអញ្ចឹងយើងនិយាយពី process នៃការធ្វើផើងនឹងមួយវាមានរហូតទៅដល់11ជំហាននៅក្នុងពីដំណាក់កាលចាប់ដើមរហូតដល់ចប់បាទប៉ុន្តែបើសិនជាយើងនិយាយពីរយៈពេលវិញគឺវាចំណាយពេលរហូតដល់ជិត1ខែហេតុបីខ្ញុំនិយាយថាជិត1ខែដើម្បីបានផលិតផលសម្រាប់ទី1គឺទាមទារទៅលើរយៈពេលនៃការហាលនៅពេលដែលយើងអុកតិចទៀតយើងនឹងដឹងថា process មួយវាយ៉ាងម៉េចនៅពេលដែលយើងអុកអញ្ចឹងនៅពេលដែលយើងអុកហើយយើងបញ្ជូនអាផើងដែលយើងអុកចេញមកនោះទៅដល់អ្នកដែលគាត់ធ្វើស្មូនដីគាត់មិនថាគាត់ធ្វើឲ្យស្អាតណាបន្ទាប់ពីយើងស្អាតហើយយើងយកវាទៅហាលក្នុងរយៈពេលចន្លោះពី7ទៅ15ថ្ងៃអញ្ចឹងវាទៀតទៀតគាត់កន្លះខែដែរហើយបន្ទាប់មកយើងយកវាទៅហាលយើងយកវាទៅអុកយើងយកវាយើងសុំទៅយើងយកវាទៅដុតបន្ទាប់មកយើងយកវាទៅត្រាំស្រង់តេះដើម្បីកាត់បន្ថយក្លិនផ្សេងៗនឹងធូលីអីផ្សេងៗនៅក្នុងផើងរបស់យើងហើយអាក្នុងអំឡុងពេលហ្នឹងវាទៀមទារហូតដល់ចិត្ត2ថ្ងៃទៅទៀតបាទអញ្ចឹងចិត្ត2ថ្ងៃបន្ទាប់មកវាយើងយកវាទៅហាលទៀតឲ្យវាស្ងួតទៀតយើងលាបជាមួយនឹង silver nitrate ក្នុងការពារមេរោគសម្លាប់មេរោគឬក៏អត់ឲ្យមេរោគដេះដុះលីលោះបានណាអញ្ចឹងបន្ទាប់ពីយើងនេះហើយយើងយកអាផើងហ្នឹងយើងយកវាទៅពិនិត្យនៅ lab ទៀត lab ឯកជនមួយនៅរាជធានីភ្នំពេញណាអញ្ចឹងតម្រាំបានលទ្ធផលវាមួយអាទិត្យទៀតអញ្ចឹងវាចូលយើងគិតមើលវាចូល21ថ្ងៃ22ថ្ងៃឬក៏25ថ្ងៃដើម្បីបានលទ្ធផលមកបានយើងអាចយកអាផើងដែលយើងបានផលិតជារៀងរាល់ថ្ងៃហ្នឹងយើងយកវាទៅចែកចាយលក់លើទីផ្សារបានបើតាមលោកអឹមបូរ៉ាមុននឹងផើងនេះអាចផលិតដំណើរការបានដូចសប្តាហ៍ថ្ងៃក៏ត្រូវប្រឈមនឹងផលលំបាកដែរពិបាកព្រោះស្មាននៃទំហំដីមិនត្រូវដើម្បីឲ្យបន្សីទៅនឹងទំហំធំដែរផ្ទុកវាព្រោះជាធម្មតានៃដីនៅពេលសើមមានទំហំធំជាងនៅពេលស្ងួតមួយវិញទៀតគឺការជ្រើសរើសដីសម្រាប់ផលិតផើងនេះថាតើវាល្អសម្រាប់លាយជាមួយដីឥដ្ឋក្នុងការផលិតដែរឬទេតើតើនឹងបច្ចេកទេសនៃការផលិតផើងយើងហ្នឹងគឺបើយើងនិយាយពីមុនមកគឺបញ្ហាប្រឈមដំបូងបំផុតគឺការតេះនៅលើទំហំរបស់ផើងរបស់យើងពួកយើងឆ្លងកាត់ការពិសោធន៍ពីចាប់ដើមរហូតដល់ចេញជាផលិតផលសម្រាប់ហ្នឹងគឺយើងត្រូវមើលពីខាងទំហំនៃកម្រាស់នៃសាច់ផើងទី2យើងត្រូវមើលពីប្រភេទដីថាដីអីដែលត្រូវជាមួយនឹងផើងរបស់យើងណាដីវាមានច្រើនប្រភេទដីស្អិតណាយើងតេះគ្រប់ប្រភេទទាំងអស់អញ្ចឹងហើយតែបើយើងត្រូវតេះគ្រប់ប្រភេទព្រោះយើងត្រូវមើលពណ៌យើងត្រូវមើលភាពស្អិតរបស់វាតើបើវាស្អិតខ្លាំងពេកនៅពេលដែលយើងលាយជាមួយនឹងកាមទៅវាអត់ជាប់គ្នាទេអញ្ចឹងទាមទារយើងតេះពីគុណភាពដីនោះដែរតើប្រមាណភាគរយនៃដីហ្នឹងវាមានលាយខ្សាច់ប្រមាណ100%បើសិនយើងដីស្អិតឧទាហរណ៍ថាដូចដីមួយមុខដីដំបូកដីអីហ្នឹងគឺធ្វើអត់កើតទេពួកដីហ្នឹងយើងដាក់ចូលគ្នាទៅវាងាយប្រេះអញ្ចឹងយើងវាជាបញ្ហាប្រឈមដែរដែលយើងត្រូវតេះឆ្លងកាត់ក្នុងប្រព័ន្ធទី2គឺធនធានមនុស្ស
ទុនធានមនុស្សយើងរកមនុស្សបានប៉ុន្តែមិនប្រកាសថាគាត់អាចធ្វើបានដោយសារអីទៀមទាមនុស្សហ្នឹងគាត់ចេះយកចិត្តទុកដាក់នៅក្នុងការសម្អាតវាអញ្ចឹងបើសិនជាគាត់អត់ចេះសម្អាតវាទេគឺធ្វើឲ្យផលិតផលរបស់យើងអត់សូវស្អាតទេហើយមួយទៀតវាធ្វើឲ្យទម្រង់នៃផើងនៃអីហ្នឹងគឺវាអត់ស្អាតដូចគេថាមូលស្អាតដូចអ្វីដែលយើងចង់បានណាបាទពេលដែលគាត់លើកពីកន្លែងមួយទៅកន្លែងមួយផើងធម្មតាផើងផើងស្រស់វានៅមានទឹកអញ្ចឹងវាទុនជ្រីរវៃរបស់រយរបស់អញ្ចឹងកាលណាដែលយើងលើកវាមិនមានការប្រុងប្រយ័ត្នមិនចេះថ្នមប៉ែវសម័យខ្ញុំនឹងធ្វើការនៅនឹងយូរឆ្នាំខ្ញុំចង្ការខ្ញុំលើកអត់កើតដោយពួកគាត់ទេអញ្ចឹងការបដិសដាធនធានមនុស្សនឹងមានរយៈពេលរហូតដល់ជិត3ខែហើយមួយទៀតគឺតាក់ទងទៅនឹងប្រភេទអង្ការដែលយើងយកមកធ្វើជាផើងនោះដោយសារអីពេលខ្លះយើងបបាក់រដែរព្រោះដោយសារមានក្រុមហ៊ុនធំធំគេទិញយកទៅដែរអញ្ចឹងណាគេទិញយកទៅដែរគេធ្វើជាឡសង្ងួតធ្វើអីទៅក៏យើងពិបាកនៅក្នុងការរងការធ្វើអីយើងធ្វើដែរដល់ឡាយសម្រាប់ទីផ្សារវិញបើទោះជាមានការប្រកួតប្រជែងទាំងក្នុងនិងក្រៅស្រុកក្តីក៏ផើងចម្រោះទឹកផលិតពីដីឥដ្ឋនេះនៅតែអាចឈលលើទីផ្សារបានដដែលលោកបូរ៉ាអះអាងថាលោកមិនខ្លាចនឹងការប្រឈមនិងការប្រកួតប្រជែងទីផ្សារនោះទេព្រោះផើងដែលផលិតចេញនេះគឺមានស្តង់ដារត្រឹមត្រូវនិងធានាពីសុវត្ថិភាពដល់អ្នកប្រើប្រាស់ថ្មីនេះយើងឃើញមានក្រុមហ៊ុនមួយចំនួនដែលគាត់ឃើញពីថាឱកាសដែលគាត់អាចទាញយកទីផ្សារនឹងបានក៏គាត់ធ្វើស្តៀងគ្នានឹងដែរស្តៀងគ្នានឹងដែរហើយគាត់ក៏បានចាយចាយលក់នៅទីផ្សារដូចគ្នាហើយក៏យើងមានផលិតផលពីខាងក្រៅមកដែរយើងមានចម្រោះទឹកហៅថា candle filter ឬចម្រោះកូរ៉េចម្រោះអីចឹងណាបាទអញ្ចឹងគេនាំចូលពីខាងក្រៅមកគឺលក់នៅក្នុងទីផ្សារប៉ុន្តែវាមិនមែនជាបញ្ហាប្រឈមសម្រាប់ពួកខ្ញុំទេជាទូទៅយើងយកផើងយើងយកសាមផលយើងស្លាច់សាមផលពីផើងដែលយើងបានផលិតជារៀងរាល់ខែគឺយើងយកវាទៅតេស្តនៅវិទ្យាស្ថានប៉ាស្ទ័រហើយយើងមាន lab ឯកជនមួយទៀតដែលឈ្មោះ OIC ដែលជា lab ISO មួយនៅរាជធានីភ្នំពេញគឺយើងយកផើងថ្មីថ្មីយកដល់ដាក់នៅក្នុង lab របស់គាត់ហើយគាត់ធ្វើការពិនិត្យហើយគាត់ចេញជា certificate ឲ្យយើងក្នុងករណីដែលវាធ្លាក់គឺយើងនឹងធ្វើការreview ទៅលើ process នៃការធ្វើផើងរបស់យើងវិញអញ្ចឹងណាបាទអញ្ចឹងយើងធានាថាផើងទាំងអស់ដែលយើងផលិតជារៀងរាល់ខែជារៀងរាល់ថ្ងៃគឺធានាថាមានសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់ហើយយើងផ្ដោតសំខាន់ទៅលើសុខភាពរបស់ប្រជាជននិងបរិស្ថានបើតាមលោកបូរ៉ាក្នុងរយៈពេលជាង20ឆ្នាំនៃការដំណើរការធ្វើសិប្បកម្មផលិតផើងចម្រោះទឹកនេះភាពខ្វះខាតនៅតែមានខណៈអ្នកប្រើប្រាស់មួយចំនួនតូចមិនពេញចិត្តពីសិប្បកម្មរបស់លោកអាចទូទៅយើងធ្វើផលិតផលសេវាកម្មវាជាអត់ផុតទេហ្នឹងបាទហើយអ្វីដែលយើងឃើញជាក់ស្ដែងគឺតកតងទៅនឹងការប្រើប្រាស់របស់ពួកគាត់ការទុកដាក់របស់គាត់ឲ្យបានត្រឹមត្រូវអញ្ចឹងណាហើយមួយទៀតទៅលើបច្ចេកទេសរបស់យើងដែរបច្ចេកទេសនៃការចាយចាយនៅរបៀបប្រើប្រាស់ដល់ពួកគាត់ក៏អត់បានពេញលេញតាមនឹងដែរអញ្ចឹងនៅពេលដែលគាត់ប្រើប្រាស់ទៅវាអាចខុសទៅណាមួយទៅវាមានជាបញ្ហាអញ្ចឹងដែរគួរជម្រាបជូនថាសុភើតុនសាយឬផើងផលិតពីដីឥដ្ឋនេះគឺជាក្រុមហ៊ុនដែលកាត់ចេញពីអង្គការ IDE Cambodia ចាប់តាំងពីឆ្នាំ2001មកម្ល៉េះលោកអ្នកស្ដាប់ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ VSU បារាំងអន្តរជាតិ RFE នៅថ្ងៃទី9ខែកក្កដាឆ្នាំ2024នេះបានឈានចូលមកដល់ទីបញ្ចប់អរគុណសិហាដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនាងខ្ញុំអៅស្រីពេជ្រនិងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា